ខ្ញុំបាទឈ្មោះ ខ្ញុំបាទឈ្មោះង៉ែតផានីកើតនៅភូមិចេកស្រុកឃុំតាពាំងរាំងស្រុកឈូកខេត្តកពតខ្ញុំនិយាយពីការចងចាំខ្ញុំពីតូចមកពេលដែលរស់នៅជាមួយឪពុកម្ដាយនៅស្រុកកំណើតនោះដែលមិនទាន់បែកចេញពីឪពុកម្ដាយមកហ្នឹងគឺខ្ញុំគឺធាតជាអ្នកកសិករក្រីក្រកណ្ដាលដែរបាទនៅផ្ទះហ្នឹងអត់មានចម្ពាក់វៈវិនអីទេមានការរៀនសូត្រកម្រិតវប្បធម៌ហ្នឹងគឺថ្នាក់ទី10បាទហើយគ្រូបង្រៀនហ្នឹងគឺបងខ្លួនឯងបាទបងខ្លួនឯងបងស្រីបាទដល់រៀនមកមកមកសម័យយើងសេនុនេះខ្ញុំបានឈប់រៀនហ្នឹងក៏មកធ្វើការនៅផ្ទះជាមួយឪពុកម្ដាយបាទព្រោះរៀនទាំងអស់គ្នាដល់អញ្ចឹងខ្ញុំក៏ឈប់រៀននោះបងគាត់ចេះតែឡើងរៀនទៅថ្នាក់ពុះនោះបងបងប្អូនបានអ្នកបងប្អូនខ្ញុំមានទាំងអស់ហ្នឹងវា2ដល់10នាក់បងប្អូនបង្កើតបាទហើយខ្ញុំនឹងទី3បាទបងស្រីនោះទី1បន្ទាប់មកទី2ហ្នឹងក៏ស្រីខ្ញុំទី3ហ្នឹងប្រុសប្រុសប្រុសតគ្នាមក3នាក់ក្រៅពីហ្នឹងស្រីទាំងអស់បងប្អូនបាទមកនៅជាមួយឪពុកម្ដាយហ្នឹងធ្វើស្រែធ្វើតែស្រែទេមានខ្វៀលគោខ្វៀលអីហ្នឹងប្រចាំថ្ងៃហ្នឹងជីវភាពបាទអត់មានដែលតណាតណីឆ្ងាយពីឪពុកម្ដាយទេហើយការដែលចងចាំរបស់ខ្ញុំហ្នឹងគឺចងចាំពេលម៉ែឪឪពុកម្ដាយនឹងនាំពីសម័យចង្គ្រាមលន់នល់ហ្នឹងបាទគាត់នាំទៅសម័យអាធាវគីកាលហ្នឹងហ៎បងបាទនាំរត់នាំអីនាំកិច្ចតាមព្រៃតាមអូហ្នឹងពួកអាធាវគីវាចូលមកចំនួនហ្នឹងវាកាប់គោកាប់ជ្រូកអីវះពុះវះអីហ្នឹងយកតាសាច់ផ្លូវផ្លូវហ្នឹងចំនួនហ្នឹងខ្ញុំដឹងតែនិយាយតាមខ្ញុំដឹងបាទហើយដូងឪពុកម្ដាយខ្ញុំបណ្ដោះទុកដាំធ្វើជាការដូងកាយហ្នឹងយកអាដឹងយើងនោះម៉ែយើងវាប្រើដឹងបាទយកដឹងហ្នឹងពុះចោលទាំងអស់ធាវគីចំនួនហ្នឹងបាទហ្នឹងខ្ញុំកាលហ្នឹងអាយុជាង10ឆ្នាំខ្ញុំចាំណាបងបាទអាយុ10ឆ្នាំជាងហើយអាយុ2អស់អាយុបាន10ពី10ហ្នឹងហើយបាទក៏គាត់នាំទៅដល់ថ្ងៃមួយនោះខ្ញុំមិនបានចាំថ្ងៃចាំខែទេនាំខ្ញុំទៅជីកត្រង់សេដំបូកនោះរូងដំបូកមួយធ្វើត្រង់សេចូលក្នុងដំបូកវាលស្រែខ្ញុំហ្នឹងទៅពួននឹងជាប់មួយខែបាទណហ្នឹងបាទណហ្នឹងយន្តហោះទម្លាក់អីយន្តហោះខាងណាដែរបែបកាលចង្គ្រាមអីខ្លះទេបងណហ្នឹងឆ្នាំដូច74 72 73ហ្នឹងខ្ញុំដូចខ្ញុំពេញបានបាទបាទអាហ្នឹងខ្ញុំវាចាំមិនអស់ដែរបងគឺមកជាមួយលមកបាទបាទទម្លាក់យន្តហោះមកទម្លាក់នៅមុខផ្ទះខ្ញុំចំអាដងស្រះទឹកខ្ញុំហ្នឹងរត់បោះដៃបោះជើងត្រូវគោខ្ញុំងាប់មួយបាទអាហ្នឹងប្រវត្តិខ្ញុំនិយាយតាមដែលខ្ញុំចាំណាបងបាទហើយក្រោយមកទៀតឪពុកម្ដាយខ្ញុំក៏បានផ្លាស់កន្លែងទីលំនៅភូមិបាទផ្លាស់ពីភូមិចេកហ្នឹងមកនៅចុងជាប់ភូមិខ្លីនេះបាទផ្លាស់កន្លែងនៅហ្នឹងដល់ឆ្លងផុតពីហ្នឹងមកយើងដោះ75ហើយនេះក៏អត់មានការងារហើយអត់មានតណាតណីនៅតែជាមួយឪពុកម្ដាយហ្នឹងពីរហូតដល់អាហ្នឹងតែចូលដំណាក់កាលសម័យ3ឆ្នាំវាការងាររួមហ៎បងក៏គេរើសខ្ញុំហ្នឹងទៅនៅកពតបាទរើសអារបៀបថាគេរើសកុមារណាបងបាទរើសកុមារហ្នឹងអាយើងដើមយើងចូលសម័យ3ឆ្នាំហ្នឹងអាហ្នឹង75 76ហ្នឹងខ្ញុំទៅនៅកពតហ្នឹងបានមួយឆ្នាំជាងដល់2ឆ្នាំបាទថាគេរើសទៅចំនួនហ្នឹងគេរើសទៅមូលហេតុអីបានយើងត្រូវតស៊ូស្អីស្អីណាបាទហ្នឹង អេអាហ្នឹង ហេតុអីឬក៏បាទមកពីមូលហេតុអីដែលគាត់ចូលរួមតស៊ូហើយដល់ពេលដែលគាត់តស៊ូហើយគាត់បានអប់រំយើងយ៉ាងម៉េចជាសម្ដីជាមេគារបស់គាត់ ជាអាកន្លែងហ្នឹងដូចមិនចាំបានទេប៉ុន្តែនេះតាមនៅពីតូចតូចតាមឪពុកគាត់នាំទៅណាគឺទៅហ្នឹងបាទនាំចូលព្រៃហ្នឹងបាទមិនដឹងគាត់ខ្លាចមូលហេតុអីខ្ញុំមិនបានដឹងដែរว่าតាមតាឪពុកម្ដាយពីតូចបាទហ្នឹងវាអញ្ចឹងបានពិបាកនិយាយហ្នឹងខ្ញុំថាវាចាំវាមិនអស់ទេហើយកន្លែងខ្លះក៏មិនដឹងថងថាគាត់វាមិនដែលណែនាំដែរគាត់នាំតែកូននាំតែចៅចេះតែកិច្ចចេះតែពួនទៅមិនដឹងជាខ្លាចអីចំនួនហ្នឹងមានតែខ្លាចកប៉ាល់ហោះមានតែខ្លាចអាធាវគីមានខ្លាចចំនួនសង្គ្រាមនេះហ្នឹងលន់នល់ហ្នឹងបាទកិច្ចវិសរហូតទៅហូតដល់មកចប់អាសង្គ្រាមហ្នឹងចូលពីសម័យ3ឆ្នាំហ្នឹងដូចខ្ញុំជម្រាបប្រាប់បងឯងមិញអញ្ចឹងបាទកន្លែងណានេះខ្ញុំចាំហ្នឹងខ្ញុំចេះតែនិយាយជូនបានកន្លែងណាមិនចាំក៏មិនដឹងនិយាយមករបៀបម៉េចយើងចេះតែប្រឌិតក៏អត់ដឹងក៏អត់ដឹងបាទខ្ញុំនិយាយតែពីរឿងការខ្ញុំចង់ចាំបាទនិយាយតែពីការពិតនៅពីតូចតូចហ្នឹងផុតពីហ្នឹងមកផុតពីហ្នឹងមកគឺនៅជាមួយឪពុកម្ដាយហ្នឹងមានអីនៅផ្ទះនៅតែធ្វើស្រែខ្វៀលគោមកសម័យហ្នឹងក៏បានរៀនតទៅទៀតបន្តិចបន្តួចដែរសម័យ3ឆ្នាំហ្នឹងអាហ្នឹងមួយវគ្គហ្នឹងខ្ញុំចង់ចាំណាបងហើយដល់ទៅពេលមកសម័យ3ឆ្នាំហ្នឹងគេរើសក្រុមកុមារហ្នឹងគឺខ្ញុំទៅយកគ្នាទៅរែកដីរែកដីដំបូកដាក់ស្រែដែរចំនួនហ្នឹងរែកចង់ហប់ចង់រកក្មេងក្មាំថាគេថាខ្ញុំរែកចាក់ស្រែចាក់អីហ្នឹងរហូតបានជាមួយឆ្នាំបាទអាហ្នឹងបានខ្ញុំចូលទៅតបស្រុកបាទទៅតបស្រុកនៅចេញពីផ្ទះទៅហ្នឹងទៅនៅតបស្រុកទៅនៅប្រចាំនៅវត្តចកបាទនៅវត្តចកនៅជាមួយមេហ្នឹងឈ្មោះតអ្នកបាទមេតបស្រុកហ្នឹងខ្ញុំទៅនៅមួយតអ្នកហ្នឹងឯងគាត់បាទគាត់នាំយកទៅនៅការពិតទៅនៅកន្លែងមន្ទីរស្រុកហ្នឹងមិនជាតបអីធំដុំគេទេវានៅក្មេងក៏ប៉ុន្តែចូលក្នុងហ្នឹងដែរទៅនៅតបគេហ្នឹងតបស្រុកដល់ឡាផុតពីហ្នឹងមកបានគេសម័យ3ឆ្នាំហ្នឹងគេរើសចំនួនខ្មែរក្រហមហ្នឹងគេរើសឪពុកខ្ញុំហ្នឹងមកគេហៅថារើសមកពីយប់មកពីភូមិភាគនិរដីមកពីយប់មកនៅខេត្តបាត់ដំបងនេះឪពុកខ្ញុំគេរើសគាត់មកគាត់អ្នកដឹកនាំមួយដែរគេរើសគាត់មកដឹកនាំនៅពីយប់នេះនៅខេត្តបាត់ដំបងនេះក៏មកទាំងអស់មកតកូលគ្រួសារខ្ញុំហ្នឹងមកទាំងអស់បងប្អូនបង្កើតពុកម្ដាយមកនៅបាត់ដំបងនេះទាំងអស់មកឆ្នាំ76ចុង76ចិត្តដាច់ចូល77ហើយបាទខ្ញុំអត់បានចាំថ្ងៃទីជិះអាទិសភ្លើងមកជិះពីភ្នំពេញមកហ្នឹងបាទហ្នឹងគេរើសពីនិរដីហ្នឹងមកពេលយប់នេះកាលហ្នឹងឪពុកខ្ញុំគាត់ធ្វើប្រធានឃុំបាទនៅស្រុកយើងណានៅកំណើតនោះណានៅកពតហ្នឹងប្រធានឃុំឃុំហ្នឹងតាំងពីអើយមកតាំងពីចិត្តមកគាត់ពីសម័យលន់នល់ហ្នឹងគាត់ក៏ប្រធានភូមិដែរបាទគាត់ធ្វើប្រធានភូមិដល់មកសម័យ3ឆ្នាំហ្នឹងគេជ្រើសរើសទៅគាត់មាននេះហ្នឹងគាត់ធ្វើប្រធានឃុំទៀតបាទប្រធានឃុំតាំងពី75ហ្នឹងពឹបមកប្រធានឃុំមកបាទដល់ម៉ៃ3ឆ្នាំគេរើសគាត់មកនេះគាត់ប្រធានឃុំទៀតហើយគេដកពីនីដីមកពីយប់នេះគាត់មកគ្រប់គ្រងមកដឹកនាំអីស្អីស្អីខ្លះជាងអង្គការម្ដងហ្នឹងគេហៅថាអង្គការសម័យ3ឆ្នាំអង្គការរើសមកជ្រើសរើសមកមកទាំងបងថាក្លៀមគាត់ធ្វើអីដែរឪពុកខ្ញុំបាទនៅប្រធានភូមិបាទប្រធានភូមិប្រធានភូមិសៀនុបាទប្រធានភូមិហ្នឹងប្រធានហ្នឹងប្រធានភូមិខាងអីមានខាងសៀនុបាទចេះតែជាប់មករហូតឪពុកខ្ញុំជាប់តែអញ្ចឹងរហូតមកទល់សម័យហ្នឹងហើយទៅស្លាប់ពីឆ្នាំតហ្នឹងគាត់បោះឆ្នោតជាប់ឃុំទៀតបាទគាត់ទៅជាត្រីបាទអូឪពុកខ្ញុំញាតិមិត្តច្រើនបាទហើយគេចូលចិត្តគាត់ណាញាតិមិត្តបងប្អូននេះធ្វើប្រធានឃុំហើយជាប់ខាងអាចារ្យទៀតបាទនៅខាងចក្រីយើងនោះខាងស្រុកភ្នំព្រឹកទៅគាត់អស់អាយុពីឆ្នាំទៅនេះហើយបាទ បោះឆ្នោតហើយនេះស្លាប់បោះឆ្នោតហើយនេះគាត់ជាប់ឃុំទៀតម្ដាយនៅដែរម្ដាយនៅតាមម្ដាយបងប្អូនបាទនៅបាទម្ដាយនៅហ្នឹងបាទមួយបងប្អូនបងប្អូនមកនៅនេះច្រើនដែរបងប្អូនបង្កើតមកទាំងអស់បាទអត់មាននៅស្រុកទេបាទមានតែយាយតានៅខាងស្រុកហើយអ៊ំមីងមីអីមាននៅស្រុកមកបាត់ដំបងមកទាំងអស់គ្នាមកទាំងអស់បាទអង្គការរើសមកមកទាំងពូជមកមកពូជពងសាវតាតកូលខ្ញុំនឹងមកទាំងអស់ក្រុមគ្រួសារស្លាប់នៅណាទេប៉ាន់ស្លាប់អស់ច្រើនដែរបងប្អូនខ្ញុំស្លាប់អស់ពីរហើយស្លាប់នឹងបងស្រីទាំងពីរស្លាប់នឹងមិនមែនស្លាប់ជំងឺអីទេគឺបងបន្ទាប់ខ្ញុំបងស្រីនឹងស្លាប់បោកក្របបែកខ្លួនឯងកាលពី79នឹងរត់អត់បាយបាទយើងខ្មែរក្រោមយើងឥឡូវនេះតស៊ូឥឡូវនេះណាបងរត់អត់បាយហ្នឹងក៏ឪពុកម្ដាយខ្ញុំហ្នឹងគាត់ធ្វើចំការដំឡូងមីដាំដោយប្រទេសថៃហ្នឹងធ្វើចំការដំឡូងមីនៅចំការចេកគេហៅថាចំការចេកយើងជើងណាបាទហ្នឹងដល់ឲ្យដឹងហ៎នៅចំការចេកហ្នឹងធ្វើចំការដំឡូងមីលក់ឲ្យថៃគេឯងហ្នឹងយើង79ដល់ពេលនេះវាទូលដំឡូងហ្នឹងវាដាច់អាកវលនេះមកខាងហ្នឹងប្រវត្តិបងខ្ញុំហ្នឹងទូលហ្នឹងតាក់អីដើរតាមព្រៃដាច់អាកវលនេះម្ខាងមិនដឹងតាក់ការ៉ុងមិនដឹងតាក់ស្អីដាច់បាត់ម្ខាងម៉ែខ្ញុំគាត់ថាហេថ្ងៃដើរអត់ដឹងអីទេដឹងអាណាលួចកវលបាត់ហើយបាត់ទៅណាអត់ដឹងម៉ែខ្ញុំគាត់ថាអញ្ចឹងរបៀបថាម៉ែស្ដីឲ្យម៉ែស្ដីឲ្យដល់បាត់កវលម្ខាងអញ្ចឹងខឹងម៉ែវាកមុំហើយវាខ្មាស់គេបាទខ្មាស់អាមានគេស្រឡាញ់វានោះបាទមានប្រវត្តិគេស្រឡាញ់វាដែរស្រឡាញ់អញ្ចឹងឮថាអញ្ចឹងអាអ្នកស្រឡាញ់ហ្នឹងនៅអង្គុយហ្នឹងដែរនៅផ្ទះហ្នឹងដល់ពេលនេះវាខ្មាស់គេឲ្យដូចខូចចិត្តម៉ែស្ដីឲ្យវាខ្លួនកមុំហើយរួចទៅក៏ខឹងតើងហ្មងខឹងតើងឡើងលើផ្ទះទាញគ្រាប់បែកចិនហ្នឹងអាដងឈើហ្នឹងបាទគ្រាប់បែកដងឈើចិនហ្នឹងកាន់ជាប់អត់ទាន់មួលគ្របមួលអីណាបាទកាន់ជាប់យំយំម៉ែថាម៉ែហ្នឹងអត់ដឹងអាកូនហ្នឹងកាន់គ្រាប់បែកវាលាក់ក្នុងអាវចេះបាទលាក់ដៃម្ខាងហ្នឹងកាន់លាក់ក្នុងអាវអញ្ចឹងមកកំពុះអញ្ចឹងហើយដល់ពេលនេះម៉ែគាត់ចេះស្ដីបដើអីបដើថាថ្ងៃតែមិនទៅរក3ថ្ងៃងាប់ទៅរកឲ្យឃើញហើយចុះម៉ែធម្មតាចេះស្ដីកូនចៅចេះថាថាដឹងអាកូននេះរយសម្លាប់ខ្លួនឯងបាទដល់បងខ្ញុំមីខីនោះនេះពួកម៉ាក់បងខ្ញុំប្រពន្ធធាប្រពន្ធពធាណាបាទពួកម៉ាក់គ្នាហ្នឹងមកពីស្រុកជាមួយគ្នាបាទដល់បងខ្ញុំគាត់ឃើញគាត់ឃើញថាអូប្អូនខ្ញុំឈ្មោះខនបងខ្ញុំហ្នឹងមីខីមីខនបានដល់ខ្ញុំបាទដល់ហើយឃើញគ្រាប់បែកអញ្ចឹងក៏វាស្ទុះឲ្យបងគេហ្នឹងស្ទុះទៅអោបអោបបុបអោបទៅកងប្អូនអញ្ចឹងអោបអញ្ចឹងប្រលេះគ្រាប់បែកប្រលេះវាមិនឈ្នះវាប្រលេះវាមិនបានវានៅទៅអោបជាប់ពុះអញ្ចឹងដល់អោបអោបប្រលេះអត់បានវាចូលទៅត្រង់សេបដល់អាត្រង់សេយើងខ្លាយគ្រាប់ប្លង់យើងនៅវ័យគ្នាសម័យយួននេះយើងខ្លាយគ្រាប់ប្លង់កាល8កាល82 83ស្លាប់83ហ្នឹងតាស្លាប់83បាទដល់ពេលនេះវាអោបគ្រាប់បែកអញ្ចឹងចូលក្នុងត្រង់សេបងខ្ញុំអោបទៅក្នុងត្រង់សេហ្នឹងទៀតអត់អោបតាមប្អូនបេះគ្រាប់បែកចេញហ្នឹងវាចិត្តអោបឲ្យមូលគ្របដាក់កន្លះហ្នឹងខ្ទាក់ដៃចូលហើយអាហ្នឹងពិតប្រកបមកហើយដល់ពេលនេះវាកធាក់ផុតកធាក់បីផ្សែងឈីតបានបងខ្ញុំកិច្ចបងខ្ញុំប្រឡែងឲ្យកិច្ចអត់ផុតទៀតកិច្ចនៅអាកន្លែងបត់មាត់ចូលអញ្ចឹងធម្មតាត្រង់ស្អីយើងជីកបត់អញ្ចឹងដល់អាមីមួយបោកគ្រាប់បែកហ្នឹងវាចូលដល់ពាក់កណ្ដាលនេះបងខ្ញុំគ្រាន់តែប្រឡែងវាឃើញហុយហើយប្រឡែងមកអាកន្លែងកាច់នេះនៅក្រាបកាច់ហ្នឹងបើអត់ក្រាបតាន់ងាប់ទាំងពីរហ្នឹងឯងបាទទាំងបងបន្ទាប់ខ្ញុំហ្នឹងស្លាប់អាហ្នឹងមកហើយប្អូនមួយទៀតហ្នឹងស្លាប់2ឆ្នាំហើយ2ឆ្នាំទៅមួយកមុំដូចគ្នាអូនស្រីដែរបាទគេស្រឡាញ់គេស្រឡាញ់ហ្នឹងគេចូលស្ដីសណ្ដឹងលើកស្លាលើកអីរួចហើយដល់ថ្ងៃខែកាដល់ថ្ងៃខែកាហ្នឹងវាញាតមិត្តខាងក្រៅគេប្រាប់ថាថ្ងៃមិនបាច់យកទេទោះបីម៉ែឲ្យយកក៏មិនបាច់យកដែរព្រោះអាហ្នឹងដើរលេងដល់ថៃដល់អីណាធ្លាយខេត្តសរិនខេត្តអីនោះមានលុយមានកាក់ដើរលេងស្រីលេងធ្លាយក៏វាអត់យកអូនខ្ញុំហ្នឹងជាមួយហ្នឹងវាអត់យកឆ្នាំហ្នឹងដល់បានប្រហែលជា5 6ខែពាក់កណ្ដាលឆ្នាំហ្នឹងអាមួយស្រឡាញ់វាតែប្រុងការហ្នឹងក៏ថ្ងៃល្ងាចឡើងវាមកវិជ្ជាការពោតទៅធ្វើពោតនៅជើងវាមកវិជ្ជាការពោតវាចុះទៅមុជទឹកអូក្រោយផ្ទះហ្នឹង ចុះទៅមួយទឹកអូក្រោយផ្ទះហ្នឹងក៏វាលបបាញ់អាគូតដឹងវាចាស់ហ្នឹងហើយវាឈប់តាក់ទិនអីដាច់ស្រែកគ្នាពុកម្ដាយខ្ញុំបងលុយឲ្យគេហើយអស់ហើយហ្នឹងបងលុយបងកាក់ជូនចំនួនគេប្រមាណហ្នឹងគាត់ឲ្យវិញទាំងអស់បងលុយឲ្យគេ8000បាតបងជំងឺចិត្តគេហ្នឹងកូនវាអត់យកគេវិញនោះបាទដល់អញ្ចឹងវាទៅលបបាញ់ថ្ងៃល្ងាចប្រហែលម៉ោង4លបបាញ់ឬសូពីរក្រុមផឹងផឹងពីរគ្រាប់អញ្ចឹងយ៉ាចេះឆ្ងល់កូនទៅមួយទឹកយូរម៉េចឬសូកំភ្លើងបាញ់ដល់ទៅមើលប្អូនខ្ញុំស្លាប់បាត់បាទបាញ់ចូលពីក្រោមដោះស្លាប់ទៅក៏រត់ទៅយកបងប្អូនខ្ញុំទាំងអស់ហើយនឹងញាតិចិត្តខាងហ្នឹងក៏ទៅលើកទៅ3មកពោវាមកពោខ្មោចប្អូនខ្ញុំហ្នឹងណាពោយកមកដាក់ផ្ទះហើយក៏អ្នកបាញ់ហ្នឹងបែរវាថាវាគិតខ្លីដែរវាបាញ់ខ្លួនឯងធ្វើត្រូវដៃអារបៀបធ្វើបំភ័ន្តណាបាទធ្វើត្រូវដៃធ្វើត្រូវដៃហ្នឹងក៏ឪពុកខ្ញុំអាប្អូនខ្ញុំនោះឪពុកខ្ញុំឲ្យប្អូនខ្ញុំជិះម៉ូតូទៅហៅប៉ូលីសទៅហៅប៉ូលីសមកចាប់អាហ្នឹងចងដាក់ខ្នោះនន់យើងខ្មែរក្រហមណាបាទដាក់គុកខ្មែរក្រហមមេគុកឈ្មោះតាច័ន្ទហ្នឹងនៅជើងនេះចាក់ក្រីក៏គេយកទៅដាក់គុកដាក់គុកហើយឲ្យខ្ញុំថាមិនបាច់ដាក់គុកដាក់ច្រវាក់ហើយបានបងលុយបងកាក់អីទេយកទៅសម្លាប់ដោយកូនគាត់បានគាត់សុខចិត្តពុកខ្ញុំគាត់ថាអញ្ចឹងតែសម្លាប់វាចោលដោយកូនគាត់បានចប់ហ្មងលុយកាក់មិនគិតទេឲ្យខ្ញុំចូលដល់ខគាត់មិនវិញហ្នឹងគាត់ណិតកូននោះម៉ែឲ្យខ្ញុំលែងគិតលែងគួរឯងវាទៅជាលវើលវាយរាប់ចំមួយឆ្នាំណាបងគាត់អាណិតកូនអស់ពីមួយមកមួយទៀតអាមួយវាសម្លាប់ខ្លួនឯងអាទី2ហ្នឹងបាញ់គេលួចបាញ់ដោយសារអាគេនេះគេហ្នឹងគេដាច់ពីគេពីឯងហ្នឹងអាហ្នឹងបងប្អូនបង្កើតស្លាប់អស់ពីរមានគេកណ្ដឹងយកក្រោយទៀតអីបានអត់ទេអត់មានសោះអឺពេលក្រោយពីមុនស្លាប់ផ្ដាច់ហ្នឹងមកដល់ផ្ទះខ្ញុំហ្នឹងអាមុនផ្ទះខ្ញុំហ្នឹងធ្វើធំដែរកន្លែងគាត់នៅនេះដែរគាត់ពេលណាស្លាប់ឯនោះទេស្លាប់ឯនោះទេប៉ុន្តែវាមកលេងខ្ញុំហ្នឹងទៅវិញហ្នឹងមិនដល់ទៅមកឡើយឡើយដែរបាទហើយ2ឆ្នាំហើយបាទ2ឆ្នាំ3ឆ្នាំឆ្នាំ2000នេះបាទមុនយើងរត់សារក្រោយនេះចុះប្រុសហ្នឹងគេស្លាប់វិញណាប្រុសហ្នឹងស្លាប់បាទស្លាប់ម៉ែឪមកលើកដៃជំពះឪពុកខ្ញុំសុំធ្វើបុណ្យឪពុកខ្ញុំអត់សម្រេចឲ្យធ្វើបុណ្យហ្នឹងសម័យខ្មែរក្រហមថាធ្វើបុណ្យតែអីព្រោះមនុស្សវាមិនមែនស្លាប់ធម្មតាហើយក៏មានន័យអីទេគេយកទៅវាយចោលបាត់ដឹងបាញ់ដឹងវាយចោលកប់ទាំងរស់មិនដឹងក៏មិនដឹងច្រឡំច្រឡំហ្នឹងបាទការពិតកប់ទាំងច្រឡំឯអាហ្នឹងគាត់គេដាក់ត្រួសត្រួសហើយគេកប់ចោលខាងពួកតម្រួតខ្មែរយើងមិនដឹងខ្មែរក្រហមបាទខ្មែរក្រហមហើយពុកខ្ញុំគាត់ថាអត់ព្រមសុំធ្វើបុណ្យបានធ្វើបុណ្យណាទៅបានធ្វើបុណ្យឆ្នាំទៅហ្នឹងអាយើងចូលរដ្ឋាភិបាលហើយនេះបានបានធ្វើបុណ្យនេះហើយឪពុកវាក៏ស្លាប់ដែរអាហ្នឹងនៅតែម្ដាយហ្នឹងមកសុំឪពុកខ្ញុំធ្វើបុណ្យហ្នឹងឪពុកហ្នឹងស្លាប់តាឪពុកគេហ្នឹងស្លាប់ហ្នឹងទៅអាលឈើមួយឪពុកខ្ញុំឪពុកខ្ញុំឡាយតែបត់ជើងក្រោយនេះទៀតដល់ក្រោយដែលរឿងកូនហើយបាទឪពុកខ្ញុំឡាយតែឈប់បត់ជើងថាអេបងឯងកុំតាន់ទៅទៅអាលឈើណាថាប្រយ័ត្នដើរខុសផ្លូវជន់មីនថាអញ្ចឹងហើយមែនតែតាហ្នឹងតាផែនឈ្មោះគាត់តាផែនគាត់ដៃត្រឹមនេះពុកចេះតែសម្រុះអត់អីសោះអត់មានខឹងសម្បាគ្នាទេបើការពិតទៅអាកូនអាពុកខាងអាប្រុសបាញ់ប្អូនខ្ញុំហ្នឹងក៏វាថាជួយជ្រុំជ្រែកពុកខ្ញុំដែរបាត់តែកូនគាត់អញ្ចឹងហើយគេយកទៅវាយចោលយកទៅអីចោលហ្នឹងក៏អត់មានខឹងទូមនុស្សអីគុំគួនអត់គាត់និយាយត្រង់សម្ដែងត្រង់អាហ្នឹងមកពីកម្មពីរបស់វាបាទអត់មានទូមនុស្សគាត់យំអីគាត់ជួយធ្វើបុណ្យធ្វើអីទាំងអស់តាហ្នឹងហើយអាជឿឪពុកខ្ញុំថាអេបងឯងកុំតាន់ទៅប្រយ័ត្នដើរខុសផ្លូវអាព្រៃសីហ្នឹងមីនេះណាតាមអីទេដើរលេងលេងបងឲ្យបត់ជើងបត់ក្រោយវារាប់អានទៀតដែរណាតើទូឲ្យខ្ញុំបត់ជើងមិនតាន់ហើយលន់ភីង69ចិនងាប់ដល់ខណៈភីងឲ្យខ្ញុំក៏អត់ទៅមើលទេអត់ហ៊ានចូលខ្លាចមីនទៀតក៏ត្រឡប់ពីអីវ៉ាន់មកផ្ទះមកប្រាប់កូនចៅមកទៅគ្នា3 4នាក់នោះបើទៅម្នាក់ឯងក៏គេមិនជឿដែរបាទមានផុសតាងច្រើនណាបាទទៅគេទៅរាវបានចិត្តអាខ្មោចហ្នឹងពីរបីគ្រាប់ទៀតបាទជុំវិញខ្មោចហ្នឹងមានគេអ្នកទៅរាវបាទគេទៅរាវតបគេទៅរាវគេដឹងកន្លែងដាក់បាទ ពួកកងពលហ្នឹងគេដឹងកន្លែងដាក់ក៏គេទៅដាក់រាវមកយកខ្មោចហ្នឹងមកធ្វើបុណ្យទៅបាទហើយប្អូនខ្ញុំស្លាប់អស់បងខ្ញុំហ្នឹងស្លាប់ប្រវត្តិដូចខ្ញុំថាអញ្ចឹងឯងហើយនេះគឺរឿងពិតមកអត់មាននេះទេហើយអ្នកណាក៏ដឹងឮដែរអ្នកស្រុកហ្នឹងហើយខ្ញុំហ្នឹងមកបាត់ដំបងហ្នឹងមកពីស្រុកកំណើតហ្នឹងក៏មកដល់បាត់ដំបងនេះក៏បែកពីឪពុកម្ដាយរហូតតាំងពី77មករហូតបែកមកតែខ្ញុំហ្នឹងមកខាងសំឡូតហ្នឹងបាទឪពុកម្ដាយខ្ញុំនៅតែនោះទៅខ្ញុំក៏បែកមកនៅមួយនេះបឹងនឹមមេខ្ញុំបាទតាមួយឡប់ឡប់សិនមិញបាទបែកពីឪពុកហ្នឹងមកនៅជាមួយគាត់ហ្នឹងធ្វើតបរហូតការពារតាមព្រំដែនថៃនេះការពារតាមព្រំដែនថៃនេះខ្ញុំនៅច្រើនកន្លែងដូចគាត់ថាអញ្ចឹងណាបងដូចសួរគាត់ពីម្សិលហ្នឹងខ្ញុំក៏និយាយបានដែរខ្ញុំចាំទាំងអស់ព្រោះខ្ញុំនៅនីសាគាត់បើនិយាយទៅគាត់មេគាត់វិរៈណាធំខ្ញុំនៅនីសាគាត់រហូតនៅតបហ្នឹងបើមិនដែលនៅឆ្មើជើងគេទេបងនៅតានីសាចេញពីគាត់នៅជាមួយគេកងពលទៀតគេយកខ្ញុំធ្វើតានីសាហ្នឹងឯងរត់សបុតតាមសមរភូមិរត់អីហ្នឹងមកចប់រហូតខ្ញុំនិយាយទៅនៅតែជាមួយមេបាទដល់ពេលបែកពីពុកម្ដាយហ្នឹងចេញពីឪពុកម្ដាយមកនៅនេះយើងត្រែងនេះចេញពីឪពុកម្ដាយមកនៅត្រែងហ្នឹងបាន3 4ខែបានដកពីហ្នឹងទៅសម័យ3ឆ្នាំហ្នឹងគេយកខ្ញុំទៅនៅអដេញខាងឡែមថានៅមិនតាន់ដល់ឡែមទេនៅគេហៅភ្នំកុយភ្នំកុយសាលាក្រៅបាននៅប្រចាំហ្នឹងឯងដល់ចំណន់ហ្នឹងមានខ្ញុំក៏អត់ដឹងរឿងនេះមេណាក្បត់អីសម័យខ្មែរក្រហមក៏តាមតែគេដែរខ្ញុំវានៅមួយគេអាណាក្បត់ក៏គេដកចេញទៅអាណាល្អក៏នៅមួយគេទៀតនៅចេញពីហ្នឹងបានទៅនៅប៉ៃលិនមកពីឡែមចេញពីឡែមហ្នឹងមកនៅប៉ៃលិនហ្នឹងបាន2 3ខែហ្នឹងចិត្តបានចេញពីហ្នឹងទៅនៅបារាំងធ្លាក់វិញគេហៅភ្នំបារាំងធ្លាក់នោះខាងនោះផ្សារកាប៊ីនហ្នឹងឯងឥឡូវមានផ្សារមានអីពីដើមអត់មានផ្សារទេសិតតែព្រៃព្រំដែននឹងអស់បាទចេញពីហ្នឹងមកចេញពីហ្នឹងមកបានគេដកអាហ្នឹងគេដកឲ្យមួយ3ឆ្នាំដល់មេណាក្បត់ខ្លះទេមេភូមិភាគបាត់ដំបងឈ្មោះតាញឹមតាអីនេះគេក្បត់គេដល់ឲ្យខ្សែរយៈគេហ្នឹងក៏គេដកអាខ្សែរយៈចាប់តាំងរបស់មេធំភូមិភាគហ្នឹងគេដកបាទគេដកយកទៅធ្វើស្រែនោះក៏កោះមងយើងនេះបាទធ្វើស្ទូងធ្វើស្រែធ្វើអីហ្នឹងទៅស្ទូងសិតតែតបទាំងអស់តបមកវរៈសនាធំចង់ទាំងអស់ដកឈរជើងនៅហ្នឹងធ្វើកងចល័តទាំងខ្ញុំទាំងអីហ្នឹងធ្វើកងចល័តបាទដល់តែចប់សពគ្រប់ហើយគេដោះស្រាយអីក៏ខ្ញុំអត់ដឹងដែរខ្ញុំតាមតែគេនៅមួយគេដល់ពេលហើយបានខ្ញុំនោះបានចេញមុនគេទៀតព្រោះខ្ញុំនៅមួយតាមេហ៎បងបានចេញមុនគេទៅនៅយើងគេហៅកោះកុងឯងកោះកុងលើនេះខាងកោះកុងមិនមែនកោះកុងកំពង់សោមទេមិនមែនកោះកុងអីនោះទេកោះកុងនេះម្ដុំលងរៀបម្ដុំស្រែពាំងជាប់ព្រំដែនថៃដែរហ្នឹងបាទទៅនៅប្រចាំការហ្នឹងការពារព្រំដែនថៃហ្នឹងឆ្នាំ78ហ្នឹងបាទនៅផ្ទះខ្ញុំហ្នឹងនៅហើយស្រែពាំងហ្នឹងឆ្នាំ78ឆ្នាំ78ហ្នឹងនៅប្រចាំហ្នឹងរហូតតលលឺសូកភ្លើងក្តឹងយួនចូលស្រុកបាទលឺសូផ្លោងខ្លាំងបានលឺសូថាគេហៅតបមកពីព្រំដែនថៃហ្នឹងបាទហៅតបមកព្រំដែនថៃមកប្រមូលផ្ដុំមកហាត់មកអីវឹកបើនអីត្រៀមអាហ្នឹងត្រៀមបំពាក់កំភ្លើងបំពាក់ក្របអីមកសពឆ្នាំ78ហ្នឹងព្រោះយួនវាបុកចូលមកខ្មែរហ្នឹងបាទស្រាប់តែលឺតំណឹងបាទបានរៀនហ្នឹងរៀនតបអាហ្នឹងមកចូលមកភូមិដែលវាយគ្នាហ្នឹងសម័យយួនហ្នឹងត្រឹមហ្នឹងត្រឹមទៅរៀនទៅសូត្រអីហ្នឹងហើយក៏រៀនរួចហើយយើងចេះណាបាទយើងគ្រាន់តែបានស្ដាប់និងរៀនការសិក្សាទេបើជាក់ស្ដែងអត់មានទេណាជំនាន់3ឆ្នាំហ្នឹងទៅមកឆ្នាំ78ហ្នឹងមកទល់បញ្ចប់សង្គ្រាមហ្នឹងអាហ្នឹងកើតទៅរៀនទេអត់ដែលទៅរៀនណាទេអូហាត់តាហាត់នៅតាមអង្គភាពណាបងមានមេគេមកពីចិនគេពាក់គេហាត់ទៀតបាទគេមេមកពីចិនគេបំពាក់ហាត់វឹកវើការទាហានហ្នឹងណាបាទមិនមែនទៅបាញ់ទៅអីទេហាត់ទៅដល់ប្រចាំថ្ងៃហ្មងបងហាត់កាយយើងការពីព្រំដែនថៃ78ហ្នឹងណាបាទទល់លឺសូកភ្លើងគ្រឹងគ្រឹងគ្រឹងផ្លោងពីស្រុកយួនពីព្រំដែនមកធ្លាក់ភ្នំពេញរត់ខ្ចាត់ខ្ចាយពីភ្នំពេញទាំងមេទាំងកូនមកខ្ញុំនៅតែហ្នឹងឡើយតា ខ្ញុំនៅការពារព្រំដែនថៃមួយ3ឆ្នាំមកបាទនៅមួយមេដល់ថាហោយួនចូលដល់ភ្នំពេញដល់កំពង់ឆ្នាំងយើងបំបែកកម្លាំងមេគេបំបែកអីគេទូរស័ព្ទតេអូកាលហ្នឹងគេច្រើនតែប្រើទូរលេខចិនបាទហើយខ្ញុំហ្នឹងបានរៀនអារឿងទូរលេខហ្នឹងប្រហែល3ខែដែរបាទរៀនប្រើទូរលេខហ្នឹងវាយទូរលេខអាភាសាសត្វហ្នឹងបាទហើយមករៀនអក្សរអីហ្នឹងសម័យ3ឆ្នាំរៀនអត់គ្រូរបៀបថាគ្រូគេអ្នកចេះអីខាងទូលេខមកវិចិនគេហៅខ្ញុំទៅបង្ហាត់បង្រៀនមានសាលាមានអីទេហាត់តាមកន្លែងអញ្ចឹងបាទរៀនប្រើទូលេខទូអីហ្នឹងដល់ពេលថាយួនដល់កំពង់ឆ្នាំងហើយមកពេញធ្លីកំពង់ឆ្នាំងដល់មកខាងនោះដល់ស្រុកសេរីសុភ័ណ្ឌឯណាមកពីតាមកោវត្តនេះចេញពីសៀមរាបមកវិញបាទនោះមកដល់នេះចៅគេបំបែកកម្លាំងខ្ញុំក៏ចេញពីកោះកុងហ្នឹងមកសម្លូតនេះមកតាមភ្នំក្បាលឡានមកពីមចលុះមកពីមតានេះមកចេញយើងនេះតសាយនេះបាទ78ហ្នឹងបងចេញមកតសាយហ្នឹងមកវាយគ្នាខ្លាំងនេះភូមិឆ្អោងអាហ្នឹងវាយមកអាហ្នឹងបាញ់គ្នាហ្មងដូចជុះវាយរាប់ថ្ងៃរាប់ខែហ្មងវាយគ្នាខ្លាំងហ្មងមកភូមិក្តៅឆ្អោងហ្នឹងសម្លូតហ្នឹងរត់ក្រោះយួនហ្នឹងវាបាញ់ពីដងទងឲ្យយើងដាក់ខ្សែត្រៀមតាមហ្នឹងតាំងពីអស់ហ្នឹងទៅភូមិកដាលហ្នឹងទៅភូមិស្រែរាជភូមិកដាលឆ្អោងសម្លូតហ្នឹងខ្ញុំចាំស្រុកហ្នឹងចាំម្ដុំភូមិអស់ហ្នឹងតាំងពីកន្លែងខ្ញុំនៅហ្នឹងរាល់ថ្ងៃហ្នឹងខ្ញុំចាំពីហ្នឹងមកបាទហើយសពអស់ព្រោះកន្លែងណាក៏កន្លែងវាយគ្នាដែរបាទអាហ្នឹងគឺរឿងពិតរបស់ខ្ញុំចង់ចាំហ៎បងវាយគ្នាជំនាន់ហ្នឹងមកនៅវាយឆ្អោងនេះបងខ្ញុំមានមួយស្លាប់ថាបោកក្របែកខ្លួនឯងហ្នឹងមកជួបឆ្អោងហ្នឹងដែរវាពីសម័យ3ឆ្នាំហ្នឹងវាចេញពីឪពុកម្ដាយដូចតែខ្ញុំដែរណាបងវាមកនៅពេទ្យពោប្រហែលនេះនៅភ្នំពេញហ្នឹងដល់រត់ពីភ្នំពេញមកក្រុមគេពេទ្យទាំងអស់ហើយខ្ញុំហ្នឹងដាច់បាយទៅហើយបាទរត់ជំនាន់ហ្នឹងបងខ្ញុំហ្នឹងគេឲ្យអង្គមកតីមកជួបបងអត់ស្គាល់ណាបងអត់ស្គាល់បងខ្លួនឯងបងស្រីហ្នឹងគេនៅពេទ្យពោប្រហែលនេះពេញនៅចិត្តពោចតុងហ្នឹងដល់ពេលនេះគេជួបវាបែរស្គាល់ខ្ញុំអត់ស្គាល់អត់ចាប់អារម្មណ៍ពួកបែកបងតាំងពីស្រុកកំណើតហើយចាំមកជួបហ្នឹងគេរត់មកមានឡានមានអីគ្នាគេនៅក្រុងហើយខ្ញុំនៅទៅតបនេះចេញវាម្ដាយមកនៅការពារព្រំដែនថៃនេះមកជួបបងថាអេចាឯងមកពីណាមកដល់នេះខ្ញុំថាខ្ញុំនៅចិត្តតបចេញពីស្រុកមកដែរនឹងចេញមកវាពុកម្ដាយយូរបើមកនៅការពារព្រំដែនថៃហ្នឹងហើយដល់យួនចូលស្រុកហ្នឹងគេដកអង្គភាពខ្ញុំមកខាងសម្លូតនេះវិញមកទប់ទល់យួននៅខាងស្រុកសម្លូតនេះហេហែងប្អូនអញបងខ្ញុំថាអញ្ចឹងហែងប្អូនអញហែងអត់ស្គាល់អញទេចឹងអីអានេះឈួតដែរថាអញ្ចឹងបងខ្ញុំហ្នឹងថាណាគេបងណាគេមានខនបែកយួនថាអើតើតាមបងមិនបាច់ធ្វើតបធ្វើអីទៀតតតាមអញនៅពេទ្យតាអញនៅកន្លែងគេក្រុមគេពេទ្យនោះមួយ3ឆ្នាំគេទៅរៀនពេទ្យនៅភ្នំពេញគេរើសទៅហ្នឹងដល់ខ្ញុំថាអីអត់ទៅអីថាចុះឯងមានបាយមានកអីហូបអីអង្គភាពឯងខ្ញុំថាអត់មានទេដាច់បាយយកអត់បានទេវាយគ្នាខ្លាំងពេកយកអត់បានទេអត់មានបានកបានទេស៊ីតែក្រុមកម្មស៊ីតែចេកស៊ីអីហ្នឹងមកស្រុកនេះមុនដំបូងស៊ីតែចេកយកចេកហ្នឹងកាប់ចេកហើយយកទៅឆ្ងោហើយចិត្តអាចេកហ្នឹងហាលស្រក់ទីដល់ពេលត្រូវការហូបហ្នឹងដាំទឹកឲ្យពុះបងចេកឈុយជាត់មកបាទជំនាន់ហ្នឹងដល់បងខ្ញុំថាចុះឯងអត់មាននាឡិកាមានអីពាក់ឯងខ្ញុំថាគ្មានទេនេះដោះមាសមួយខ្សែឲ្យពីកដោះមកខ្ញុំថាយកទៅស្អីអាហ្នឹងចុះយើងសម័យហ្នឹងមានដែរចាយលុយណាសម័យ3ឆ្នាំហ្នឹងសម័យ78 79ហ្នឹងមានចាយលុយណាថាយកមាសមួយខ្សែនេះទៅបើថារត់ទៅដល់ស្រុកថៃឯងលក់ទិញកស៊ីទៅហើយអត់ទៅតាមអញបែកគ្នាយើងបងប្អូនមានជួបទេម៉ែអូនមិនដឹងនៅណាទេថាអញ្ចឹងខ្ញុំថាខ្ជិលយកនឹងយកទៅណាខ្ញុំមាននេះបើតាំងពីបែកម៉ែបែកអូនមានដែរស្គាល់លុយចាយណាយើងសម័យ3ឆ្នាំមានលុយណាចាយហើយក៏អត់ដឹងថារឿងស្រុកថៃហ្នឹងគេចាយលុយគេលក់មាសលក់អីអត់ឲ្យមាសមួយខ្សែខ្ញុំអត់យកដល់អត់យកអញ្ចឹងក៏គេពាក់កកវិញទៅគេឲ្យអង្គមកទីបានយកបានអង្គមកទីពាក់កកនៅឆ្អោងយើងនេះកន្លែងប្រយុទ្ធគ្នាខ្លាំង79ចេញពីហ្នឹងថាតោះមានតែថៃទេបានរស់ ទៅដល់ស្រុកថៃហ្មងស្រុកសៀមកាលហ្នឹងគេមិនហៅថៃទេគេហៅសៀមខ្មែរយើងគេនិយមហៅសៀមខ្ញុំក៏ហៅសៀមតាមតែគេដែរគេថារត់ទៅស្រុកសៀមហ្មងគិតដល់បងពីឆ្អោងហ្នឹងទៅដល់ព្រំដែនថៃហ្នឹងមួយខែហើយមកគិតជាដើរឥឡូវនេះដើរតែ3ម៉ោងមួយខែបានដល់មួយខែបានដល់ព្រំដែនថៃអង្គមកទីហ្នឹងគ្មានបានហូបទេមួយខែហ្នឹងអត់មានហូបទេទុកហ្មងអាណាមានហ្នឹងគេថាចុះខ្ញុំវាលើនៅក្មេងជាងគេកាលហ្នឹងក្មេងជាងគេហើយវារៀងហឹបហាក់ជាងគេដល់អញ្ចឹងគេថាកុំធ្វើវាបងវាឲ្យអង្គហ្នឹងគេអត់ហ៊ានមកប៉ះពាល់ទេទោះបីអាណាមានណាក៏គេអង្គាសគ្នាម្នាក់បន្តិចម្នាក់បន្តិចយកទៅបបរទេហើយខ្ញុំអត់រហូតពាក់កទៅទៅដល់ខ្នងឡា69ព្រំដែនហ្នឹងអាដល់អាបកូលៈហ្នឹងដេកហ្នឹងមួយយប់ដេកបកូលៈហ្នឹងមួយយប់ដាក់អង្គហ្នឹងកើយហើយស្ពាយកំភ្លើងកាប៊ីនយើងហ្នឹងកាប៊ីនហ្នឹងមកដើមពួកខ្ញុំនៅនីសាយខ្ញុំកាន់តែកាប៊ីននេះកាលហ្នឹងវាកំភ្លើងមិនដើរកើយអង្គទីបងឲ្យហ្នឹងអាណាមកលួចបាត់ភ្ញាក់ឡើងបាត់អង្គដើររមកចង់មួយថ្ងៃដើររមិនឃើញយរយណាឃើញបំនៅរាប់ពាន់រាប់ពាន់រត់ពេញព្រៃទាំងអស់អាខ្មុចងាប់ស្អុយពេញព្រៃពេញរឹងអីក៏តែមានរងអង្គមកឃើញកនេះគ្រួសារបងនឹមនេះគាត់នៅហងៃហ្នឹងក៏ខ្ញុំរត់តាមគាត់ហ្នឹងដល់ពេលរត់ទៅបែកពីប្តីដែរតាតាហ្នឹងគាត់ទៅវាយនៅបវលយើងនេះស្រុកបវលនេះគាត់ទៅវាយនៅបវលគាត់បែកទៅផ្លូវនោះនេះប្រពន្ធគាត់មកតាមខ្ញុំដាច់បាយហ្នឹងខ្ញុំរកស៊ីចិញ្ចឹមទាំងអស់មកប្រហែលមីងមីងប្រពន្ធកងទ័ពមេមេ4 10នាក់ហ្នឹងខ្ញុំទៅជីកតែក្ដួចយកមកចិញ្ចឹមទេបាទហើយជំនាន់ហ្នឹងខ្ញុំដូចលវិសលវៀមបងបើនិយាយទៅខ្ញុំវាមានវាលវិសលវៀមអត់ងាប់គេអត់ងាប់ហើយក៏អត់ដែរឈឺដែរទេហើយក្ដួចគេទៅអាណាទៅក៏យួនបាញ់ទៅជីកក្ដួចនឹងឆ្លាវយើងនៅព្រៃក្ដួចអាណាទៅក៏យួនទៅហ៊ានខ្មែរត្រៀមបាញ់ពួកខាងក្នុងហ្នឹងហ៊ានកាលហ្នឹងយើងមិនតាន់ទៅគ្នាថាពួកក្នុងអញ្ចឹងចុះទៅថ្ងៃណាក៏បាញ់ចោលក្ដួចហើយជួនកាលគេបាញ់រត់មកមកមកដល់កន្លែងវិញអត់មានបានក្ដួយខ្ញុំចេញប្រិចតែឯងបាទតែឯងក៏ទៅដែរខ្ញុំចេញប្រិចតែឯងទៅដល់ជីកក្ដួចរែកមកមួយធ្ងន់មួយធ្ងន់ហ្នឹងហើយមួយថ្ងៃអញ្ចឹងទៅម្ដងស្អែកឡើងព្រឹកទៅម្ដងទៀតមិនដែលលឺសូរយួនបាញ់យួនបាំងអីទេខ្ញុំដូចទៅសុករហូតទៅបាទហូររកស៊ីចិញ្ចឹមគាត់នឹងតែក្ដួចឯជួនកាលបានចេកបានអីចឹងហ្នឹងឆ្នាំ79នេះដល់ពេលនេះដល់ចប់អាក្ដួចនឹងមកមានកមានអីថៃនេះឃើញពួកច្មោះវែងអញ្ចឹងឯពួកបារាំងហ្នឹងកាលហ្នឹងពួកបារាំងនៅស្រុកថៃក៏មិនដឹងបាទគេបើកឡានមកព្រំដែនថៃហ្នឹងគេមកយកទៅគេថាគេទៅអស់ច្រើនណាជំនាន់ហ្នឹងបងគេទៅក្រៅពួកខ្មែរក្រហមទៅច្រើនណាគេថាតើឥឡូវចុះមកដល់នេះហើយគេយកឡានសិតតាអាពី10បាំងកាលហ្នឹងគេមកនៅក្រោមឡា9គេមកដឹកគេថាគេមកយកខ្មែរភៀសខ្មែរភៀសខ្លួនខ្មែររត់ពីស្រុកមកអត់បាយទឹកយកទៅប្រទេសទី3តាបងប្អូនណាស្ម័គ្រចិត្តទៅប្រទេសទី3គេមកទទួលហើយទៅមកក្រុមខ្ញុំមិនមែនថាក្រុមតូចក្រុមធំនៅរាប់រយទៅចង់អស់ហើយនៅសល់4 10នាក់ហើយខ្ញុំអត់ទៅហើយខ្ញុំចង់មហាគេស្រឡាញ់ជាងគេវាថាដូចគ្មាននិស័យត្រូវបានកុំអីខ្ញុំបានទៅប្រទេសក្រៅបាត់គេមកដឹកដៃហើយគេមកអោបឲ្យទាំងលុយឲ្យទាំងនំនែកកអីថាយកអានេះទៅជូនថានៅមួយណាទៅជូនឲ្យគេនឹងទៅយកទៅឲ្យគេទៅអូនឯងទៅជាមួយបងគេចេះដូចបងឯងអញ្ចឹងគេនិយាយខ្មែរអញ្ចឹងប៉ុន្តែគេប្រើភាសាហ្នឹងណាខ្ញុំថាអត់ទៅឯនឹកម៉ែឪខ្លាចជួមនឹងទៅស្រុកណាគេថាទៅប្រទេសទី3គេនិយាយចំនួនហ្នឹងគេនិយាយប្រទេសទី3អញ្ចឹងដឹងប្រទេសណាខ្ញុំអត់ដឹងដែរទៅប្រទេសទី3ក៏បានទៅកាណាដាក៏បានឲ្យតែអូនឯងស្ម័គ្រចិត្តគេជូនទៅដល់អត់មានអស់លុយឱកាសទោះបីនិយាយតែរឿងលុយក៏ខ្ញុំអត់ដឹងដែរព្រោះអត់មានចាយលុយអត់ដឹងថាទៅកាណាដាក៏បានទៅប្រទេសទី3ក៏បានឲ្យតែទៅហើយគេឡើងឡានពេញអស់ហើយនៅខ្ញុំអត់ទៅបើសិនជាទៅបានសុកសានស្រួលបួលរហូតមកឥឡូវនេះបានជួបម៉ែឪបានស្រុកគេចប់សង្គ្រាមហើយបាទអត់បានទៅក៏យកខ្សែក្រវ៉ាត់នេះห่วងភាពខ្សែក្រវ៉ាត់ហ្នឹងខ្សែក្រវ៉ាត់ប្រាក់ អាហ្នឹងឃើញគេមាននាឡិកានាលអីគេយកទៅដូងកដូរនំដូរអីអំបិលប្រហុកអីថៃបានយកអាខ្សែក្រវ៉ាត់ប្រាក់ហ្នឹងយកនាឡិកាទៅមួយគាត់ប្រើខ្ញុំទៅតែឯងយកទៅដូរអាថ្លៃលក់បានក3 4កំប៉ុងខ្សែក្រវ៉ាត់មួយនាឡិកាមួយហ្នឹងយកទៅថៃគេឲ្យលុយ300បាតយើងហ្នឹងប៉ុន្តែខ្ញុំវាអត់ដឹងលុយប្រមាណ100ប្រមាណឡើងអីអត់ដឹង79វាដាច់យើងខ្មែរយើងអត់ដែលចាយលុយហ៎ដាច់លុយតាំងពីជំនាន់លុនណុលសេនុមកខ្ញុំនៅក្មេងខ្មៅមិនចាប់អារម្មណ៍នេះមានគំនិតឯណាគិតឃើញថាអានេះទៅយកទៅលក់បានលុយបានអីអត់យកទៅដល់ថៃគេឲ្យ300ខ្សែក្រវ៉ាត់ហ្នឹងអត់លក់ទេថាលក់300លក់ទេថាអត់លក់ទេឃើញអាគេទូលនំមកដូរនំមកដល់ណែវាឆោតអញ្ចឹងទេអាយើងអត់ដឹងទូលនំមកដូរនំនឹងបានមកច្បងគេឲ្យ300លក់បើសិនយកលុយអា300នៅទៅទិញនំបានចេះតិចបាទបាទនំដាតកោខ្សោខ្សោមកច្បងប៉ុណ្ណឹងអូអអអនិយាយកើតមកអត់បាយផងស្អែកឡើងគេប្រើទៅទៀតយកនាឡិកាទៅម្ដងយកនាឡិកាយកទៅលក់បាន50 50ហ្នឹងទិញកបាទទិញកអំបិលអីគេឲ្យថៃគេឲ្យគេអង្គគេយកលុយអំបិលប៊ីចេងអីគេអត់យកលុយគេឲ្យបាទ79ហ្នឹងបាទអឺឡើងពីពីព្រំដែនថៃមកវិញអាហ្នឹងមានកមាននេះហូមទិញទេគេអង្គភាពគេចេះដោះស្រាយខាងលើថ្នាក់លើគេដោះស្រាយខ្មែរក្រហមគេហៅថ្នាក់លើថ្នាក់លើគេចេះដោះស្រាយចេញពីថៃមកហ្នឹងគេទិញច្រកណាគេយកមកចែកបានតិចតិចតិចហ្នឹងមកវៃមកសមរភូមិហ្នឹងស្មើជើងគេឡើងទៅវៃហ្នឹងខ្ញុំចេះតែទៅតាក់ទងគេអញ្ចឹងគេចេះប្រើមេហើយគេមកវៃនេះតាមអស់យើងអូជ័របឡើងគេមកវៃទៅហ្នឹងកងប្រសេះកងអីមកវៃហ្នឹងខ្ញុំមកតាក់ទងយកសម្បត្តិមកឲ្យមេប្រើមកយកមកឲ្យអាហ្នឹងឆ្នាំ79ហ្នឹង79 80នៅតែវៃខ្លាំង80 79មកទល់រហូតមកវៃគ្នាខ្លាំងនៅទៅតាមព្រំដែនថៃហ្នឹងរហូតការចងចាំខ្ញុំចាំតែអស់ហ្នឹងវាចាំច្បាស់មកអាហ្នឹងអត់មានភ្លេចទេបងហើយខ្ញុំរាយការណ៍និយាយបានតាមខ្ញុំចាំគំនិតខ្ញុំចាំគូក្បាលខ្ញុំចាំនិយាយពីបញ្ហាហ្នឹងខ្ញុំចេះតែនិយាយជូនបានបាទហ្នឹងនិយាយពីប្រវត្តិតាំងពីតូចមករហូតដឹងក្តីហ្នឹងមកទល់សម័យសង្គ្រាមយួននេះអាហ្នឹងគឺដឹងពិតប្រាកដមកអាហ្នឹងបានប្រឡូកជាក់ស្ដែងទៀតសង្គ្រាមយួននេះបាទមានអីទៀតបងបងមានតែប៉ុណ្្នឹងបាទអាហ្នឹងនិយាយពីការខ្ញុំចាំបានជូនបានប៉ុណ្្នឹងហើយប៉ុន្តែកាលហ្នឹងមានសារនៅប្រើសម្បត្តិប្រើសម្បត្តិប្រើបាទសេសម្បត្តិខ្វោកទៅឲ្យអានេះឲ្យនោះអត់ទេហ្វូនអត់ទេអត់មានទេទូរស័ព្ទក៏អត់មានប្រើដែរអត់មានអាទូរស័ព្ទខ្សែរបស់ចិនទេមានតែទូលេខហើយទូលេខហ្នឹងបើកាលណាវាយគ្នាគឹបគេអត់ប្រើទេវាយគ្នាព្រឹបខាងក្នុងគេគេចាប់បានគេប្រើទៅចុចទៅចូលរបស់គេបើអញ្ចឹងគេអត់ប្រើទេគេប្រើសម្បត្តិមកឲ្យតែវាយគ្នាតាមមកភូមិគេប្រើសម្បត្តិដែរណាបងខ្មែរក្រហមបាទគេសេសម្បត្តិខ្វក់4 5អញ្ចឹងយកឲ្យអានេះយកឲ្យអានោះអយកឲ្យឈ្មោះអីថាឈ្មោះកកម្សេះឬឲ្យឈ្មោះណាវរៈណាតូចនេះតូចនោះគេយកសម្បត្តិរហូតតាមខ្សែត្រៀមអញ្ចឹងហ៎បងបាទចឹងហើយអត់មានប្រើអីដល់មកក្រៅផុតពីវ័យមកបានគេប្រើតេអូទេអីអាតេអូដាក់ចកេះតូចតូចនេះទើបប្រើក្រោយទេមុនអិនតាក់ចូលស្រុកនេះទើបទិញប្រើហើយបាទកាលនៅវ័យគ្នាខ្លាំង79មកប្រើតែទូលេខឯរបស់ចិនអាឆ្ពាយប៉ិនសាក់កដោពីក្រោយហ្នឹងបាទប្រើតែអាហ្នឹងឯងខ្មែរក្រហមយើងបាទឯការចាំខ្ញុំនិយាយបានប៉ុណ្្នឹងហើយបងរៀបរាប់ទៅវាច្រើនដែរការចងចាំសម័យយួននេះប៉ុន្តែរាប់ទៅដល់2ថ្ងៃមកអស់ហ្នឹងដឹងបាទការចងចាំអាហ្នឹងនិយាយសង្ខេបខែកន្លែងណាសំខាន់សំខាន់ដែលការរត់លូនទៅដាច់បាយដាច់ទឹកអ្នកងាប់ក៏ចេះតែងាប់ទៅលើរឹងលើអីហ្នឹងបាទហើយយើងចេះតែបានសុខចេះតែចាំចេះតែឆ្លងកាត់បានប៉ុណ្្នឹងឯងបាទបាទតម្រូវមនុស្សយើងប្រហែលគាត់ដោះស្រាយបានទាំងអស់ណាបងអត់តែលុយកាក់តែប៉ុណ្្នឹងតែទោះបីការងារគាត់ប្រើក៏ប៉ុន្តែគាត់ចិញ្ចឹមទាំងអស់ហើយមានសេចក្តីណែនាំថាបើសិនជាអត់ពីគាត់ទៅបើអត់មានដំណាំយុទ្ធសាស្ត្រឬអត់មានរកដីធ្លីឲ្យបានត្រឹមត្រូវទេប្រយ័ត្នដឹកនាំសម័យក្រោយគេគិតមិនដល់ប្រយ័ត្នអត់អាហ្នឹងកុំបន្ទោសគាត់ ដល់ពេលគាត់ស្លាប់ទៅណាឯកសារចេញមកអញ្ចឹងហ្មងបាទតាមអង្គភាពទាំងអស់មុននឹងគាត់ស្លាប់ហ្នឹងអាហ្នឹងគឺរឿងពិតហើយឃើញជាក់ស្ដែងហ្មងឯកសារបាទបើមិនខំទាំងអស់គ្នាទេប្រយ័ត្នដឹកនាំសម័យក្រោយនេះគេដោះស្រាយមិនទាន់ឬក៏គេគិតមិនដល់អីប្រយ័ត្នបងប្អូនប្រជាជនយើងអ្នកតស៊ូនេះដាច់ពោះស្លាប់បាទហើយក៏និយាយចឹងក៏មិនមែនថាសម័យក្រោយនេះអត់ទេណាបងដឹកនាំសម័យក្រោយក៏គេគិតគូរខ្លាំងដែរណាដូចគ្នាហើយជាពិសេសខ្លួនយើងនឹងក៏ធ្វើតាមគាត់ខំចាប់ដីធ្លីបានបាទខំធ្វើផលដំណាំបានដោយគាត់ណែនាំចឹងបើអត់ធ្វើក៏កូនដូចគ្នាមានបណ្ណាគេឲ្យយើងបាទហ្នឹងរឿងពិតហ្នឹងខ្ញុំឃើញជាក់ស្ដែងហើយខាងណាក៏ខ្ញុំអត់មានថាអាក្រក់ល្អដែរព្រោះឃើញដូចថាបានមួយខាងដែរណាបងអាហ្នឹងគំនិតរបស់ខ្ញុំឃើញអញ្ចឹងមកអត់មានតាមបងប្អូនណាមកណែនាំខ្ញុំទេបាទខ្ញុំឃើញអញ្ចឹងមែនបើគាត់គ្មានគំនិតអីអញ្ចឹងការពារណែនាំអីប្រជាពលរដ្ឋផ្ដាច់ខ្លួននេះប្រជាពលរដ្ឋតស៊ូមកចំណែកតាមព្រំដែនខាងលិចនេះបើអត់ធ្វើតាមគាត់ងាប់បើខណៈត្រូវគ្នាគឹបរត់ចេញពីនេះបើត្រូវគ្នាគឹបរត់ចេញពីខ្សែព្រំដែននេះទៅក្នុងងាប់អស់ខ្ញុំអីមិនដឹងទៅរកអីរកមករៀលគ្មានហ្នឹងសេរស៊ូនៅតាមគាត់គាត់ថាកុំទៅណាត្រូវរកគ្នាក៏ដោយពេលចប់សង្គ្រាមទៅមិនបាច់ចេញទៅណាទេព្រោះគ្មានដីធ្លីទៅខាងក្នុងដោះមិនចេញទេបើខំរកដីធ្លីឲ្យហើយតាមខ្សែព្រំដែនអាហ្នឹងកាលគាត់នៅចេញឯកសារអញ្ចឹងហ៎បងអាហ្នឹងគឺពិតប្រាកដមែនអាហ្នឹងបងឯងប្រែប្រាប់គាត់វាមែនខ្ញុំអត់មាននេះទេអាហ្នឹងឃើញជាក់ស្ដែងអញ្ចឹងមែនគាត់ណែនាំអញ្ចឹងមែនឯកសារចេញមកព្រឹសឲ្យមើលចេញមកបាទឯកសារគាត់ចេញមកបងមេទៅរៀនយកមកចែកតាមអង្គភាពបងដំណាំឬគល់ដំណាំយុទ្ធសាស្ត្រដីធ្លីយើងខំចាប់ឲ្យបានហើយកុំចេញកុំចូលទៅក្នុងស្រុកតែទៅក្នុងស្រុកគ្មានអ្នកណាចែកឲ្យទេហើយបើគិតទៅមែនបើទៅស្រុកគ្មានអ្នកណាចែកឲ្យទេមានឲ្យដីធ្លីដូចបងនិយាយអញ្ចឹងវាមានភូមិវិវត្តទៅវិជំរុំអីអាហ្នឹងអាចបានតិចតួចបើថាទៅត្រូវគ្នាហើយនេះគ្មានទេបើគ្មានលុយគឺគ្មានអីទាំងអស់ហ្មងសម័យត្រូវគ្នានេះណាហ្នឹងចេះស៊ូនៅព្រំដែនហ្នឹងទៅមានដីមានធ្លីខ្លះគ្រាន់ចាំជីវិតហ្នឹងណាពិតតាមគាត់ហ្នឹងណែនាំក៏មិនអាក្រក់ក៏មិនខុសចំណុចគាត់មកមិនស្គាល់បាទអាហ្នឹងគំនិតឯកសារចេញពីគាត់ហ្នឹងណែនាំតាមអង្គភាពអ្នកផ្ដាច់តស៊ូនេះទាំងអស់គ្រប់គ្នាទាំងអស់នរណាក៏ដូចណាតែគ្រាន់អ្នកខ្លះក៏គេមិនយកចិត្តទុកដាក់ចងចាំភាសាហ្នឹងក៏មិនដឹងដែរណាប៉ុន្តែខ្ញុំចាំបាទចាំអារឿងខ្សាច់ក្តីណែនាំហ្នឹងពិតប្រាកដមកហ្នឹងទៅរៀននេះណាបាទអាហ្នឹងរៀនបាទរៀនគាត់មករៀនតាមអង្គភាពគាត់ផ្សព្វផ្សាយមកតតាមមេមកណាបាទមេមកពីគាត់មកតមកតាមយើងអញ្ចឹងកូនចៅអញ្ចឹងតាមអង្គភាពអញ្ចឹងហើយពិតសេដ្ឋកិច្ចឬគល់គឺអីអាហ្នឹងយើងត្រូវយកចិត្តទុកដាក់ឲ្យពិតប្រាកដហ្មងបាទសេដ្ឋកិច្ចឬគល់បាទបាទសង្គ្រាមវាកើតមែនក៏ប៉ុន្តែអាបញ្ហាសេដ្ឋកិច្ចហ្នឹងគឺក៏ចកត់ធ្ងន់ហ្មងបាទគឺចងចាំឲ្យជាប់អាបញ្ហាសេដ្ឋកិច្ចហ្នឹងគឺកាពះយើងជីវិតយើងនៅលើសេដ្ឋកិច្ចហ្នឹងហើយកុំភ្លេចចោលអសោះវាយគ្នាក៏វាយអារឿងហ្នឹងក៏គាត់ណែនាំរហូតបាទហើយមែនអត់ខុសបើគិតទៅដូចគាត់មើលឃើញហើយរឿងគាត់ផ្ដែផ្ដាំមកកូនចៅវាត្រូវហ្នឹងហ្មងអត់ខុសហើយបើខ្ញុំចេះទៅស្រុកទៅអីហ្នឹងងាប់បាត់ហើយងាប់អត់បាយសុំទៀនហ្នឹងហ្មងបើទៅក្នុងបើយើងគ្មានអីមករៀលបើកុំនៅនេះមានដីមានធ្លីហ្នឹងដូចគាត់ណែនាំហ្នឹងខំដាំនេះដាំនោះទៅអត់បានរស់ទោះបីទៅស្រុករដ្ឋាភិបាលក៏ជួយយើងកម្រិតទៀតតិចតិចដែរមានណាគេឲ្យដីយើងរាប់ហិកតារាប់នេះកែណាដោះស្រាយអីមានលុយមានស្រែមួយពីរក្នុងបាទឃើញជាក់ស្ដែងមកសម័យនេះក៏ចឹងសួរអ្នកមកស្រុកមិនឯងទៅស្រុកស្រួលទេអូយ៉ាប់គេណាចែកដីឲ្យក៏គ្មានរកលុយបានទិញអត់ហើយមានខ្លះទៅមកវិញមកច្រើនណាស់មិនទៅហើយមកវិញអូកុំភ្លេចរឿងចាស់អើភ្លេចរឿងចាស់ងាប់មែនពិតប្រាកដហ្មងហ្នឹងបងឯងប្រាប់គាត់មើលគាត់យល់របៀបណាវិញអាហ្នឹងគំនិតរបស់ខ្ញុំចាំគាត់ហ្នឹងគាត់ដឹងគាត់ថានឹងស្លាប់អីគាត់និយាយមិនដឹងយ៉ាងម៉េចទេថាបើអត់ពីគាត់ទៅមិននិយាយរឿងស្លាប់បើអត់ពីគាត់ទៅប្រយ័ត្នបងប្អូនយើងទាំងអស់បាទប្រយ័ត្នដាច់ពោះស្លាប់ខំចាប់ទី1ដីធ្លីបាទទី2ដំណាំយុទ្ធសាស្ត្រដំណាំយុទ្ធសាស្ត្រដំណាំអីខ្លះបងឯងដឹងណាបង ដំណាំយុទ្ធសាស្ត្រទី1ដីធ្លីទី2ដំណាំយុទ្ធសាស្ត្រហើយកុំចេញទៅចោលឲ្យសោះតំបន់តស៊ូបើចេញពីនេះគឺអត់មានដីធ្លីទេខ្លាចលោដឹកនាំសម័យក្រោយគេគិតមិនដល់គេយល់មិនទាន់ប្រយ័ត្នដាច់ពោះស្លាប់អាហ្នឹងគេរៀនសូត្រតមតិពីគាត់មកតាមអង្គភាពអញ្ចឹងហ៎បងបាទអ្នកខ្លះយល់មិនដល់អត់ដឹងទេបំភ្លេចចោលខ្ញុំអត់ភ្លេចទេណែនាំហ្នឹងអត់ភ្លេចមែនបាទណែនាំណែនាំល្អហូបចុកអីបានមកពីគាត់ហ្នឹងទាំងអស់បាទលុយកាក់អីគ្មានគាត់ប្រើយើងមែនប៉ុន្តែប្រើល្អហើយរឿងកាប់សម្លាប់អីដូចគ្មានដែរឃើញអាក្រក់ដែរខណៈយល់គឹបយួនចូលស្រុកតាំងនន់ហ្នឹងមកដូចគ្មានដែរឃើញអីឃើញចែកដៃមានដល់អីអាក្រក់ដែរមានដល់កាន់ជើងឯងប៉ុន្តែគ្មានអាក្រក់ឯងចេះអាក្រក់ចេះពាក្យតគ្នាមកគិតទៅមិនអញ្ចឹងមកឲ្យយល់ឃើញអញ្ចឹងមួយថាពលកកពីរថាពលកកគ្មានអាក្រក់ហ្នឹងភាគច្រើនអ្នកក្នុងគេថាណាវាមានជាប់តាក់ទិនពីសម័យ3ឆ្នាំថាកាប់សម្លាប់ប៉ុន្តែគាត់មិនមែនអ្នកកាប់ខ្លួនឯងអ្នកសម្លាប់ខ្លួនឯងណាមានអាអ្នកក្រមនឹងវាចេះចយវាចេះតាបំភាន់ឲ្យពលឹះធ្វើពលឹះច្បាប់ពីគាត់ចេញតាមខ្ញុំយល់ណាសម័យ3ឆ្នាំខ្ញុំបានប្រឡូកកងចល័តដូចខ្ញុំជម្រាបអញ្ចឹងកងចល័តធ្វើតបធ្វើអីបាយទឹកអីគេផ្ដល់ឲ្យរហូតតាមអង្គភាពខ្ញុំមិនដែលឃើញមានមកសម្លាប់មកអីចឹងទេជាពិសេសអាថ្នាក់ក្រោមនឹងមកភ្លៃភ្លៃច្បាប់គាត់ហ្នឹងបាទហើយអញ្ចឹងគាត់ថាតើចំណុចល្អរបស់ខ្មែរក្រហមចំណុចណាហើយចំណុចអាក្រក់ត្រង់ណាគាត់ចង់ឲ្យយើងវិភាគបាទព្រោះយើងអាចនិយាយបានដឹងរឿងការពិតការល្អដែរអញ្ចឹងបាទអ្វីដែលល្អបំផុតរបស់យើងបាទបើតាមខ្ញុំដឹងមកគិតថាពីសម័យ3ឆ្នាំមករហូតអាហ្នឹងខ្ញុំវាបានឆ្លងកាត់មកវាអត់ទាន់ដឹងអាក្រក់ដឹងល្អភាគច្រើនទេបងមកទល់វ័យគ្នាជាមួយខ្មែរនិងខ្មែរនេះមកទល់វ័យគ្នាជាមួយរដ្ឋាភិបាលនេះខ្មែរក្រហមដែលចេញពីស្រុកមកនៅព្រំដែននេះមកវ័យគ្នាហ្នឹងឃើញថាមិនមែនជាអាក្រក់ទេវ័យគ្នាក៏មិនមែនចង់ឈ្នះចង់ចាញ់តាអាហ្នឹងតាមសេចក្តីណែនាំក៏ដូចខ្ញុំធ្វើជាក់ស្ដែងប្រឡូកខ្លួនឯងណាបងមិនមែនតែចង់ចាញ់ចង់ឈ្នះតែខ្មែរនិងខ្មែរទេគឺគាត់ណែនាំពីរឿងថាដីធ្លីហ្នឹងគឺយើងតស៊ូសពថ្ងៃក៏ដើម្បីដីធ្លីប្រទេសជាតិខ្លាចដល់វាលិចលង់គេយកបាត់អស់ទៅអាហ្នឹងការណែនាំរបស់គាត់វាពិតមែនបាទតស៊ូក៏មិនមែនថាយើងចង់ឈ្នះចង់ចាញ់ទេព្រោះណែនាំអញ្ចឹងឯងតស៊ូដើម្បីប្រទេសជាតិប្រទេសជាតិចង់និយាយគាត់លើកឲ្យច្បាស់ថាប្រទេសជាតិគឺអីតស៊ូដើម្បីប្រទេសជាតិគឺដើម្បីដីធ្លីខ្លាចប្រទេសយើងលោទៅជាដូចប្រទេសស្អីណានោះគេយកអស់រកកន្លែងនៅគ្មានទៅជាជនជាតិភាគតិចអីមួយទៅអាហ្នឹងឯកសារគាត់លើកអញ្ចឹងហើយដល់ក្រោយក្រោយមកគាត់ចេះតែដោះស្រាយខ្ញុំឃើញអញ្ចឹងឯងអាហ្នឹងការជាក់ស្ដែងដោះស្រាយតាំងពីជីវភាពហូបចុករស់នៅប្រចាំថ្ងៃខោអាវសម្លៀកបំពាក់គឺដោះស្រាយបានទាំងអស់ឃើញតែគាត់ហ្នឹងវាល្អមែនបាទអត់មានខុសតាំងពីថ្នាំសង្កូវថ្នាំពេទ្យទោះបីឈឺត្រូវបើគិតជាលុយឥឡូវនេះបើខ្ញុំជំនាន់ខ្ញុំឈឺបានវះពុះនេះជំនាន់ខ្ញុំវះពុះនេះបាននេះបើឥឡូវនេះខ្ញុំស្លាប់អត់ហើយគ្មានលុយមួយរៀលបាទមិនបើទៅដេកពេទ្យនៅស្រុកថៃហ្នឹងគាត់បញ្ជូនយកទៅស្រុកថៃហ្នឹងទៅដេកពេទ្យនៅខេត្តត្រាតប្រទេសថៃបាទទៅវះនៅហ្នឹងឯងទៅវះពុះវះអីហ្នឹងឯងអស់រាប់សែនបាតហើយខ្ញុំមិនទៅរកលុយណាមកជីវិតរកបានបាទហ្នឹងឃើញតែល្អពិតប្រាកដហើយការណែនាំមករហូតឯកសារលើកឯកសារចេញមកតាមអង្គភាពឲ្យយើងមើលដូចថាដូចខ្ញុំប្រាប់អញ្ចឹងពីរឿងដីធ្លីហ្នឹងគឺសកត់សឹងទាំងរាល់ថ្ងៃហ្មងបាទពេលបញ្ចប់សង្គ្រាមនៅខែណាឆ្នាំណាក៏ដោយអត់ពីគាត់ទៅគឺបញ្ហាដីធ្លីគឺខំចាប់ឲ្យបានព្រោះសម័យគាត់ហ្នឹងវាគ្មានចុងចលឹកគ្មានប្រកាន់ដៃទេដីប៉ុន្តែគាត់ថាអញ្ចឹងឯងគាត់ថាកាន់កាប់ឲ្យបានពេលបញ្ចប់សង្គ្រាមទៅគេគិតមិនដល់ទេមិនដឹងចេញច្រកណាទេប្រជាជនយើងនេះអ្នកតស៊ូនេះហើយដាច់ខាតកុំចូលទៅក្នុងវិញនៅតាមជួរដែលយើងតស៊ូកន្លែងណាគឺឈរជើងនៅហ្នឹងហើយបានរកស៊ីចិញ្ចឹមកូនចិញ្ចឹមចៅរស់ដីធ្លីអាហ្នឹងមែនទី1សំខាន់ណាស់ហ្នឹងហើយទី2ទៀតបញ្ហាសេដ្ឋកិច្ចដែរបញ្ហាដាំដុះផលដំណាំ គឺទោះបីអត់ក៏ដោយមានក៏ដោយចេះតែបដោះក្របនេះបដោះក្របនោះទេដាំមកម្ដងតិចម្ដងតិចទៅគ្មាននរណាដោះស្រាយជូនយើងទេពេលចប់សង្គ្រាមទៅមែនអាហ្នឹងឃើញតែមែនណាបាទគ្មាននរណាដោះស្រាយជូនយើងបើយើងមិនខំធ្វើតាមគាត់អត់មែនហើយមើលដំណាំនេះខ្ញុំដាំតាំងពីនៅវ័យគ្នាបងហ្នឹងតាមគាត់ណាដំណាំទាំងអស់ហ្នឹងបើនិយាយទៅសិតតែកាលនៅវ័យគ្នាវ័យគ្នាគ្រឿងហើយមិនដាំបានមិនមែនដាំចប់សង្គ្រាមទេណាបងបាទតាំងពីជំនាន់បងឯងនៅសៃខេហ្នឹងដាំបាទឡើងពីដីថៃមកវ័យគ្នាពេលទៅវ័យទៅវ័យពេល10ថ្ងៃចេញមកពីវ័យគ្នាមកដាំដុះអញ្ចឹងបាទបាទហ្នឹងសេចក្តីណែនាំគាត់ឃើញថាល្អហើយគ្មានសង្កត់គ្មានកាប់សម្លាប់ឯណានេះខ្ញុំនិយាយតាមឃើញជាក់ស្ដែងហ្មងចេះតែលឺដែរប្រជាជនក្នុងអីចេះទៅជួបទៅអីពេលចេញទៅធ្វើការអីជួបអាម៉េចពួកណាពួកប៉ុលពតបានដល់ឃើញប៉ុលពតមានតែប៉ុលពតផ្ដល់ឲ្យប្រជាជនក្នុងណាបងបាទហើយចេញទៅវឹបជួបប្រជាជនខ្វៀលគោខ្វៀលអីច្រូតស្រូវអីហ្នឹងណាពតពតមុនដំបូងឃើញរត់តាដល់ចប់ពីរត់ទៅអាពតចិញ្ចឹមទាំងអស់ខណៈតបយើងអ្នកតស៊ូនេះក៏យកអង្គទៅឲ្យដែរបាទកន្លែងណាយ៉ាប់យើងភូមិណាឃុំណាយ៉ាប់យើងផ្ដល់ឲ្យតាបាទផ្ដល់ឲ្យមែនយកទៅតាំងពីស្បៀងអាហារគ្រប់មុខទាំងអស់យកផ្ដល់ឲ្យប្រជាជនខាងក្នុងដែលដាច់បាយដាច់ពោះហ្នឹងណាបាទមិនមែនចាំត្រឹមតែនេះទេពលពតដែរបើនិយាយទៅហើយខ្ញុំអត់កាន់ជើងមិនមែនថាខ្មែរក្រហមអីចេះតែថាទេទោះបីរដ្ឋាភិបាលហ្នឹងក៏ល្អដែរក៏ល្អមួយយ៉ាងមួយយ៉ាងម្នាក់បាទនឹងយើងបានឆ្លងកាត់ទេបើថាខ្មែរក្រហមនេះខ្ញុំបានឆ្លងកាត់ពិតប្រាកដតាំងពី76 77មករហូតទល់មកឆ្នាំនេះហើយនេះបញ្ចប់សង្គ្រាមផ្ដាច់ខ្លួនចូលរាជរដ្ឋាភិបាលតាំងពីគាត់អស់ជីវិតទៅអាហ្នឹងវាឆ្ងាត់ឲ្យរឿងឯកសារគាត់ហ្មងឆ្ងាត់បាត់ដល់ឯកសារហ្នឹងកាលមុនខ្ញុំទុកទៅខ្ញុំចេះមើលលេងអាការងារនេះវាដូចគាត់និយាយមិនខុសមែនយើងគ្រប់គ្នាមែនចេះភាកខ្លួនឯងអញ្ចឹងឯងហើយខ្ញុំចងចាំអញ្ចឹងឯងបាទឃើញតែល្អមែនបាទហើយអាហ្នឹងជាក់ស្ដែងខ្ញុំថាអញ្ចឹងស្រែកគាត់យកទៅវិភាគហ្នឹងបាទប៉ុន្តែសុំថាខ្ញុំនិយាយឲ្យកុំឲ្យអ្មីមិនលេងយកទោសយកពៃខ្ញុំប្រាប់គាត់ហងអត់ទេនឹងនិយាយរឿងពិតមែនខ្ញុំអត់មានកាន់ជើងទេណាល្អថានឹងល្អហើយឃើញល្អថាល្អហើយអញ្ចឹងបាទខ្លះគេអត់ហ៊ាននិយាយក៏វ៉ែបញ្ហាខ្ញុំចង់ឲ្យនិយាយត្រង់អញ្ចឹងបាទហើយខ្ញុំនិយាយនេះការត្រង់ឲ្យខ្ញុំក៏អត់មានដែលធ្វើមេធ្វើអីគេមានតែកូនគេអញ្ចឹងប៉ុន្តែឃើញអញ្ចឹងមែនឲ្យខ្ញុំថាមកយោបាទនិយាយរឿងពិតអាហ្នឹងប្រាប់គាត់តិចយកទោសយកពៃខ្ញុំអីអត់ទេបងឲ្យប្រាប់គាត់ផងបាទខាងនេះនេះខ្ញុំនេះទេបាទឥឡូវយើងសន្តិភាពហើយគេខាងនេះក៏សេរីភាពដែរបាទអត់អីទេគាត់នេះក៏រឹតតែមានខាងផ្នែកអីផងខ្លាចយកផ្សព្វផ្សាយអីគេយកទោសយកពៃខ្ញុំខាងខ្ញុំនៅនិយាយពីរឿងគេដំណែលខ្មែរក្រហមអីចេះចុងកុនបណ្ដោយខ្ញុំងាប់បណ្ដោយអត់អីនេះខ្លាចប្រាប់គាត់ផងបានទៅនិយាយមិញពីរឿងស្អីរឿងស្អីចំណុចល្អគាត់មិញនិយាយមិញបាទទឹកដីអត់ទេរឿងក្រោយនេះព្រៃឈើបាទបាទព្រៃឈើហ្នឹងមែនច្បាប់គាត់វាយគ្នាមែននៅច្បាំងខ្មែរនិងខ្មែរមែនសម័យយួននេះណាវាយជាមួយទាហានហ៊ុនសែនខាងក្នុងមែននិយាយថាកម្មតាន់ត្រូវគ្នាណាបងបាទនិយាយចឹងប៉ុន្តែច្បាប់ទម្លាប់គឺពិតប្រកបមើលម៉ាំងចឹងបងសុំបីតាកាប់ព្រៃឈើប៉ះលើទឹកដីថៃមិនតិចតួចបើមិនបានដាំឲ្យគេក៏បង់លុយឲ្យគេពេញតម្លៃគាត់អាហ្នឹងខាងលើថ្នាក់លើគេបង់ឯណាឃើញមែនមើលខណៈវាយគ្នាគឹបយើងភៀសខ្លួនចេញពីដីយើងទៅដល់ដីថៃទៅនៅតាណាគាត់ដោះស្រាយឲ្យស្រួលទេបាទចូលមកវិញក៏ដោះស្រាយស្រួលទេអត់មានប៉ះពាល់អីទេថៃក៏គេចូលចិត្តម៉ែក្រហមដែរកាលហ្នឹងអ្នកតស៊ូហ្នឹងគាត់ទៅដល់ដីគេតាណាគេឲ្យនៅស្រួលបួលទោះបីទាហានគេក៏មានររឿងអីអាហ្នឹងមកពីគាត់ដោះស្រាយស្រួលបាទអាហ្នឹងខ្ញុំយល់អញ្ចឹងហើយខ្ញុំឃើញជាក់ស្ដែងអញ្ចឹងមែនព្រោះខ្ញុំនៅតាំងតស៊ូនេះហើយមិនដែលសំបីតាមកទល់សប្តាហ៍ថ្ងៃនេះមិនទាន់បានទៅស្រុកកំណើតម្ដងអញ្ចឹងរឿងពិតឃើញតែគាត់ល្អមែនហើយខាងក្នុងក៏គេល្អដែរមិនមែនថាអាក្រក់ទេខ្ញុំក៏មិនមែនថាអាក្រក់ដែរខាងរដ្ឋអ្នកដឹកនាំរឿងវាតែមួយទេបាទនេះគាត់និយាយប្រវត្តិនិយាយការជាក់ស្ដែងនិយាយការជាក់ស្ដែងខ្ញុំឃើញបាទនេះប្រវត្តិខ្ញុំឃើញណាបងបាទខ្ញុំចេះរាយការណ៍ជូនបានរឿងអញ្ចឹងអញ្ចឹងបាទមកពីមានការគ្រប់គ្រងគ្រប់គ្រងល្អដឹកនាំល្អដែរដល់ឥឡូវនេះអត់ឥឡូវនេះវា មានការគ្រប់គ្រងដឹកនាំដែរប៉ុន្តែវាការ ដូចចឹងហ្នឹង ការដែលថាខាងសេដ្ឋកិច្ចអីយើងតើគំនិតខ្លួនឯងធ្វើមិនបានធ្វើអញ្ចឹងគ្មានណាមកណែនាំយើងប្រើងាយទេណាបើសម័យនោះគឺណែនាំប្រើងាយសម័យនេះគ្មានណាណែនាំទេបើសម័យនេះអត់មានណាណែនាំពីរឿងដីធ្លីមានតែចង់លេបដីឯងផងញ៉ៃញ៉ៃអត់ដីបណ្ដោយបានតែគ្នាគេធំធំនឹងបណ្ដោយណាហ្នឹងនិយាយរឿងពិតមកនិយាយចូលដល់ខហ្នឹងវាអញ្ចឹងបាទ ចឹងឯងឯកជន បាទឯកជនសម័យនេះសម័យនោះសម័យរួមវាខុសគ្នាប៉ុន្តែច្បាប់វាមិនខុសគ្នាហ្មងទេបើនិយាយរឿងផ្លូវច្បាប់បាទអញ្ចឹងឯងបាទមានអីរឿងប្រវត្តិវាឃើញតែល្អច្រើនមែនទោះបីខ្ញុំទៅវ័យគ្នាមានការឈឺឆ្កាត់នៅខាងក្នុងក៏គាត់ដោះស្រាយឲ្យបានមិនមែនតែខ្ញុំទេនិយាយជួខ្មែរក្រហមទាំងអស់ហ្មងជាទូទៅហ្មងអ្នកខ្លះចេះទៅភ្លេចចោលហើយចេះតែល្មើដូចថាបានខាងនេះខាងនោះអីចេះទិញទួយចេះថាចេះតែចុះខ្ញុំអត់និយាយតែមកត្រង់បងខ្ញុំនិយាយថាដូចថាប្រពៃណីខ្មែរគេនិយាយចង់ហ៊ានស្បត់ទៀតណាបាទខ្ញុំនិយាយតែមកឃើញខ្លួនឃើញមិនថាអញ្ចឹងជូនគាត់ហ្នឹងបាទគាត់យកទៅវិភាគអាម៉េចក៏អាហ្នឹងតាមគាត់ចុះបាទឃើញអញ្ចឹងមែន ជួយនិយាយទៅល្អដែរ បាទឃើញជាក់ស្ដែងអញ្ចឹងមែនខ្ញុំមកតំណាំដាំដុះសពថ្ងៃនេះក៏ដាំតាមតែគាត់ណែនាំខ្ញុំក្មេងសាក្រោយនេះក៏មិនដឹងអីដល់ថ្នាក់ហ្នឹងដែរណាបាទគឺណែនាំអីធ្វើអញ្ចឹងដូងភ្លីនេះដាំទាំងនៅវ័យគ្នាស្វាយនេះបាទដាំមករហូតវ័យគ្នាក្តឹងមកវិញដាំចូលដំណាំយុទ្ធសាស្ត្រគេដាំហើយដីធ្លីចេះកាន់កាប់ឲ្យជាប់មិនបាច់ទៅបីចប់សង្គ្រាមពេលណាក៏ដោយមិនបាច់ចូលទៅក្នុងទេយើងចូលគ្នាមែនប៉ុន្តែចូលតែមនុស្សទេអាបញ្ហារត់ចោលកន្លែងនេះអត់ទេអត់មានអីហូបទេមែនមកទៅក្នុងភាគច្រើនអត់មែនត្រឡប់មកវិញអស់មានបានលុយតិចតិចមកទិញអ្នកនៅនេះវិញទៅក្នុងណាដោះស្រាយចេញមានដីណាមានដីទីក្រុងដីស្រែគេយកអស់ហើយបើមិនតាមគាត់កនខ្លួនអត់មានអីហូបទេមិនដឹងហើយនៅតែអត់ទៀតមានអីទេបងបើថាងឿងឆ្ងល់អីចង់សួរអីអត់ដឹងតើបងឲ្យសួរបាទខ្ញុំគិតឃើញបាទខ្ញុំគិតឃើញមិនដឹងនិយាយស្អីខ្លះបាទប្រាប់គាត់ចោះអាហ្នឹងចប់ហើយអត់មានអីទៀតទេ ឥឡូវបងឲ្យភ័យអី អត់ភ័យទេប៉ុន្តែ បច្ចុប្បន្ននេះហើយអ្វីក្នុងសភាពតាឥឡូវនេះហើយនៅទីនេះតើភ័យអីអ្វីទៅដែលជាចំណុចដែលបងឯងខ្លាចភ័យខ្លាចចំពោះ ភ័យខ្លាចដូចថាមានយើងវាខ្មែរក្រហមមែនយើងអ្នកតស៊ូនេះពិតប្រាកដណាខ្លាចខ្លាចនិយាយទៅគេជ្រាវជ្រាវរថាពួកខ្មែរក្រហមហ្នឹងហើយលេងយកទៅសម្លាប់ចោលហ្នឹងក៏មិនដល់ខ្ញុំអត់ដឹងអីខ្ញុំរះធម្មតាហើយបងមកសួរត្រង់អញ្ចឹងខ្ញុំចេះតែនិយាយត្រង់ដែរខ្ញុំឃើញមិនខ្ញុំថាជូនអញ្ចឹងហ្នឹងប្រាប់គាត់អញ្ចឹងអត់មានអីទេហើយការភ័យភិតអីមិនមានទេតែគ្រាន់មានអារម្មណ៍មួយថាគេសួរដល់ដីដេញដោលហ្នឹងដើម្បីអីវាអត់ដឹងដែរអាហ្នឹងវាចេះតែនឹកឃើញការឲ្យភ័យត្មងខ្លាចថាតក់ឆ្លុតហ្មងអាហ្នឹងមិនភ័យទេសម្រាប់ខ្លួនខ្ញុំតែមានគំនិតគិតឃើញអញ្ចឹងឯងគិតឃើញថាគេយកទៅដើម្បីអីទេគេសួរលោកគេដឹងផ្ទះសំបែងគេដឹងប្រវត្តិយើងតាំងពីឈ្មោះតាំងជាយ៉ាវរគេចាប់យកដាក់គុកមកចុយមកខ្លាចអញ្ចឹងណាបងនិយាយដូចនិយាយលេងប៉ុន្តែការពិតអញ្ចឹងមែនខ្ញុំនឹកឃើញអញ្ចឹងយកដាក់គុកមកចប់អត់ហើយខ្ញុំមិនដែលធ្វើស្អីខ្ញុំខ្ញុំមកសួរប្រវត្តិអីខ្ញុំនិយាយនឹងប្រាប់បាទអញ្ចឹងឯងប្រាប់គាត់ មិនមិននិយាយក្រោយ នឹងបាទការរឿងភ័យភិតទេ បកហ៊ុនសែននេះឬឲ្យតាក់ទងនឹងការភ័យភិតអីហ្នឹងឬក៏របបធ្វើយ៉ាង ម៉េចចេះ បាបយ៉ាងម៉េចអីណា អឺរបបថ្មីនេះក៏ខ្ញុំមិនបានដឹងដែរព្រោះការណែនាំឬក៏ការផ្សព្វផ្សាយអីក៏អត់បានដឹងជ្រៅជ្រះដែរការចេះតែមានអារម្មណ៍មួយនឹកឃើញថាមានអារម្មណ៍មួយនឹកឃើញខ្លាចលោកខ្ញុំនិយាយទៅវាមានការលើសលុះអីចូលទៅថាបញ្ហាតាក់ទិននយោបាយអីផ្សេងផ្សេងអាហ្នឹងខ្លាចលោកវាមានទោសពៃដល់ខ្លួនអានេះទី1ហ្នឹងក៏មកទៅនោះយកហើយទី2ទៀតនឹកឃើញថារបបសេរី ឥឡូវនេះក៏ខាងក្នុងក៏ខ្ញុំអត់ដឹងដែររបបរបស់គេយកទៅនោះ ឲ្យវាឡើងមកអត់អីឲ្យវានៅចិត្តនឹងក៏បានកាលណាកុំឲ្យវាមក លោកនិយាយទៅខាងរបបថ្មីឥឡូវគេគេចោតប្រកាន់អានេះនិយាយពីរឿងការខ្ញុំឆ្ងល់វិញនេះណាខ្ញុំឆ្ងល់ហើយខ្ញុំមានគំនិតថាអារម្មណ៍អីហ្នឹងណាបាទនិយាយរឿងហ្នឹងបានកើតខ្ញុំមានអារម្មណ៍មួយចេះចុះហើយការខ្ញុំឆ្ងល់ហើយអាហ្នឹងខ្ញុំចេះសួរវិញអាហ្នឹងដូចខ្ញុំសួរទៅវិញខ្ញុំឆ្លើយសួរទៅវិញអាហ្នឹងបាទបាទណាបាទនេះនឹកឃើញដែរហ្នឹងខ្លាចច្បាប់ទម្លាប់ថ្មីឥឡូវរបបសេរីខាងក្នុងលោកគេដឹងថាខ្ញុំមកសម្ភាសមកនិយាយអីអតីតខ្មែរក្រហមទី1ទី2ទៀតខ្លាចលោកគេថាខ្ញុំនៅចេះនៅចុះអីកំអែលកំរិលអីលោកមានទោសមានបៃអីអ្ហ្មិចហ្នឹងងាប់ខ្ញុំខ្ញុំបជារាជធម្មតាអ្នកក្រីក្រផងមានអីទៅសោកទៅប៉ាន់គេអញ្ចឹងណាមានអារម្មណ៍អញ្ចឹងឯងណាហើយរឿងច្បាប់ទម្លាប់ខាងក្នុងមិនដឹងគេចេញមិនទេខ្ញុំមិនដែលបានជុំរៀនសូត្រអីផងតាំងពីត្រូវគ្នាមកបាទខ្ញុំមិនដែលបានទទួលមតិណែនាំអីពីរដ្ឋាភិបាលផងបាទអញ្ចឹងឯងគ្រាន់តែបានទទួលវាបានទទួលថងថាពេលមានការអីបន្តិចបន្តួចអីភូមិអីគេហៅប្រជុំហៅអីអញ្ចឹងធ្វើនេះធ្វើនោះអញ្ចឹងទេបើថារឿងច្បាប់ចេញជាច្បាប់មកណែនាំដើម្បីអីដូចច្បាប់ពីខ្មែរក្រហមគឺអត់ទាន់បានទទួលទេពួកខ្ញុំអត់មានធ្វើការងារអីគេមិនដែលបានរៀនច្បាប់គេបាទហ្នឹងការងឿងឆ្ងល់របស់ខ្ញុំប៉ុណ្ណឹងចេះតែមានអារម្មណ៍ថាលោកនិយាយចេះចុះការដឹងសម្រាប់ខ្លួនឯងតាំងពីកើតមកដឹងក្តីសោះស្រាប់តែទៅជាកើតរឿងអាហ្នឹងចេះមានអារម្មណ៍អញ្ចឹងមកសួរខ្ញុំតាមត្រង់ដែរខ្ញុំមានជំនឿថាគាត់មកសួរត្រង់ដែរខ្ញុំនិយាយពីការដឹងជូនបាទពីការដឹងចាំតាំងពីការរស់នៅមួយឪពុកម្ដាយរហូតមកទល់មកប្រទេសយើងកើតសង្គ្រាមជាមួយខ្មែរខ្មែរយួនខ្មែរនេះស្រាប់ដល់ពេលទីចុងបញ្ចប់ស្រាប់តែមានកើតទៅជារឿងទៅវិញអាហ្នឹងខ្ញុំចេះតែភ័យអញ្ចឹងដែរប៉ិនឲ្យតក់ឆ្លុតអីគឺមិនមានទេតែគ្រាន់តែមានអារម្មណ៍អញ្ចឹងដូចខ្ញុំជម្រាបជូនគាត់អញ្ចឹងមានអារម្មណ៍ខ្លាចដល់ថ្ងៃមុខថ្ងៃក្រោយថ្ងៃនេះមិនអីដល់ថ្ងៃក្រោយលេខចេញបដការមកអូកើតជារឿងមួយចាប់យកទៅដាក់គុកមានទេមានចាប់ដាក់គុកងាប់មានណាចាំកូនចៅកូនអីព្រោះអត់ដឹងអីសោះអាហ្នឹងសំខាន់ដែរសម្រាប់ខ្លួនខ្ញុំតែខាងគាត់អាហ្នឹងមិនដឹងមិនខ្ញុំចេះនឹកឃើញបើអត់ទេក៏ល្អហ្នឹងហើយខ្ញុំគ្មានបំណងអីអាក្រក់ទេនិយាយជូននេះគឺនិយាយតែពីរឿងប្រវត្តិខ្ញុំហ្នឹងឯងសម្រាប់ផ្ទាល់ខ្លួនឯងហ្នឹងហ្មងអត់មាននិយាយប៉ះពាល់ដល់ជាតិអត់មាននិយាយប៉ះពាល់ដល់បុគ្គលណាមួយផ្សេងពីខ្លួនឯងនេះនិយាយនេះនិយាយសម្រាប់តែខ្លួនឯងហ្នឹងហ្មងគឺសូមកុំឲ្យមានប៉ះពាល់ដល់ណាសោះបាទខ្ញុំនិយាយសម្រាប់តែខ្លួនឯងហ្នឹងហើយការងឿងឆ្ងល់ប៉ុណ្ណឹងឯងច្បាប់ទម្លាប់ថ្មីនេះក៏ខ្ញុំមិនដឹងទេនិយាយថាអត់ដឹងហ្មងមិនដឹងគេច្បាប់គេយ៉ាងម៉េចលើខ្លាចថាតែគេដឹងតែវារឿងខ្ញុំនិយាយនេះខ្លាចគេចោទប្រកាន់មកលើខ្ញុំទេតែសម្រាប់ខ្ញុំដឹងទៅគេវិញគឺអត់ដឹងច្បាប់គេមិនទេបាទនិយាយត្រង់មកហ្នឹងនិយាយត្រង់បាទមានអីទេបងមានតែប៉ុណ្្នឹងឯង